បាទលោកអ្នកនាងជាទីមេត្រីយើងខ្ញុំក៏សូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily នៅក្នុងរាត្រីនេះបាទវាគ្មិនរបស់យើងតែម្នាក់ទេគឺលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបាទលោកនឹងចូលរួមពិភាក្សាទៅលើប្រធានបទភាពចម្រូងចម្រាសនៃប្រជិជហ្វូណនប្រសិនបាទលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ Comment ខាងក្រោមនៃកម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh បាទនៅពេលនេះយើងបានភ្ជាប់លោកសំរងស៊ីហើយបាទជម្រាបសួរលោកសំរងស៊ីបាទបាទសូមអនុញ្ញាតមីក្រូហ្វូនលោកសំរងស៊ីបាទជម្រាបសួរបាទបាទសុខសប្បាយជាទេលោកសំរងស៊ីបាទធម្មតាបាទអរគុណច្រើនបាទបាទលោកសំរងស៊ីលោកដឹងស្រាប់ហើយថាគម្រោងប្រេជីហ្វូណនគឺជាគម្រោងផ្លូវនាវាចររបស់កម្ពុជាដែលជាផ្នែកមួយនៃគម្រោងខ្សែក្រវ៉ាត់និងផ្លូវ Belt and Road Initiative ដែលហៅកថា BRI របស់រដ្ឋាភិបាលចិនដែលគ្រោងនឹងចំណាយទុនវិនិយោគ $1,700 លានក្រោមកិច្ចសហប្រតិបត្តិការក្នុងទម្រង់ BOT ប៉ុន្តែគម្រោងសាងសង់ប្រេជីនេះក៏កំពុងរងនឹងការរិះគន់និងការសាទរដែរជុំវិញភាពចម្រូងចម្រាសគម្រោងប្រេជីហ្វូណននេះត្រូវគេសង្កេតឃើញថាមានមតិ3ខុសៗគ្នាមតិទី1ប្រភេទអ្នកគ្រប់គ្រងឲ្យជីកប្រេតនេះក្នុងនាមជាអ្នកជាតិនិយមដែលចង់បានប្រយោជន៍ជាតិទោះបីជាអ្នកណាសង់ក៏បានទី2ជាប្រភេទអ្នកគ្រប់គ្រងប្រេជីនេះដែលជាក្រុមគ្រប់គ្រងលោកហ៊ុនសែនផ្កាប់មុខទី3ជាប្រភេទអ្នកប្រឆាំងដាច់ខាតដោយសារតែប្រេជីនេះសាងសង់ដោយត្រកូលហ៊ុនដូច្នេះសំណួរទី1របស់ខ្ញុំតើលោកមានការយល់ឃើញដូចម្តេចដែរចំពោះគំនិតទាំង3នេះហើយថាតើលោកកំពុងស្ថិតនៅក្នុងគំនិតមួយណាដែរក្នុងចំណោមគំនិតទាំង3ខាងលើនេះបាទសូមជួយលោកសំរងស៊ីបាទអត់មានស្ថិតក្នុងចំណោមណាមួយទាល់តែសោះពីព្រោះដើម្បីវិនិច្ឆ័យថាគម្រោងនេះល្អមិនល្អមានប្រយោជន៍អត់ប្រយោជន៍ប្រយោជន៍ច្រើនប្រយោជន៍តិចយើងត្រូវមើលទិដ្ឋភាពរួមទិដ្ឋភាពទូទៅធំណាស់រឿងដែលយើងឃើញនៅស្រុកខ្មែរសភាពការដែលយើងឃើញគឺសភាពការនោះគឺជាផ្នែកតូចមួយតូចមួយនៃគម្រោងដ៏ធំរបស់ចិនដែលគ្របដណ្ដប់ពិភពលោកដូច្នេះបើយើងមើលតែអ្វីដែលគេកំពុងធ្វើនៅស្រុកខ្មែរសុទ្ធសាធណាអានឹងយើងអត់យល់អីទាំងអស់យើងដូចកង្កែបក្នុងអណ្ដូងកង្កែបក្នុងអណ្ដូងវាឃើញអីវាងើបក្បាលទៅវាឃើញមេឃច្រឡោះមេឃតូចមួយណាវាអត់បានឃើញមេឃទាំងមូលផងព្រោះតែមកវាវិនិច្ឆ័យថាមេឃនឹងយ៉ាងម៉េចមេឃកន្លែងលើអណ្ដូងនឹងវាចេះប៉ុនមេឃជាជូទៅនឹងយ៉ាងម៉េចអញ្ចឹងបានយើងត្រូវថ្លឹងថ្លែងថាគម្រោងជាគម្រោងរបស់ចិនដែលមានយុទ្ធសាស្ត្រវិទីឆ្ពោះទៅគ្រប់ដណ្ដប់ពិភពលោកទាំងមូលដូច្នេះគេធ្វើអ្វីនៅស្រុកខ្មែរហ្នឹងអ្វីដែលយើងឃើញជាក់ស្ដែងមានរូបភាព2រូបភាព1គឺមូលដ្ឋានសឹកនៅរៀមណាអានឹងយើងគ្មាននរណាបកកាយបានទេទោះជាហ៊ុនសែនបដិសេធថាមិនមែនទេមិនមែនរបស់ចិនទេចិនអត់មកធ្វើអីនៅនឹងទេគឺខុសឆ្លាស់គេឆ្លោះពីអវកាសមកអាមេរិកគេមានប្រដាប់ថតគេស៊ើបទៅគេដឹងថាមិនមែនទេនឹងជាមូលដ្ឋានសឹករបស់ចិននៅរៀមអានឹងជារឿងទី1រឿងទី2រឿងប្រេកជីកយើងនេះប្រេកជីកហ្នឹងណារឿងទី2ប៉ុន្តែរឿងនោះរឿងតែមួយទេអា2ហ្នឹងណាអតិថិភាព2ហ្នឹងវាយើងត្រូវបូកបញ្ចូលវាបូកបញ្ចូលគ្នាទាំង2ហ្នឹងពីព្រោះវាជាប់គ្នា
គឺចឹងមិនមែនត្រូវការតែមូលដ្ឋានសក្តិនរៀមទេត្រូវការប្រេងជីកនឹងផងដែរដើម្បីដឹកទំនិញដឹកអីវ៉ាន់ចេញចូលពីចិនទៅដល់ឈូងសមុទ្រហើយពីឈូងសមុទ្រថៃឡើងទៅដល់ប្រទេសចិនវិញហើយมันអាចឆ្លងកាត់ប្រទេសវៀតណាមបានទេពីព្រោះចិនហើយនឹងវៀតណាមនោះគឺឈ្លោះគ្នាហើយអាចផ្ទុះសង្គ្រាមផងអញ្ចឹងมันអាចពឹងរំពឹងថាវៀតណាមឲ្យនាវាកប៉ាល់ដែលធ្លាប់ឡើងពីទន្លេមេគង្គឡើងពីទីក្រុងព្រៃនគរមកភ្នំពេញដូចមុនបានទេអញ្ចឹងបានចិនតម្រូវបង្ខំឲ្យរបបហ៊ុនសែននេះត្រូវជីកប្រែកដាច់ខាតកុំឲ្យពឹងពាក់ប្រទេសវៀតណាមពីពួកបើមានរឿងអីហ្នឹងគឺចិនបញ្ជូនតបមកបញ្ជូនតបបញ្ជូនអាវុធមកគឺត្រូវមួយផ្នែកនោះបញ្ជូនមកតាមផ្លូវគោកផ្លូវគោកគឺចោះពីលើពីស្រុកចិនមកឆ្លងកាត់ស្រុកលាវហើយមកដល់ភ្នំពេញគឺអាចដាក់ទំនិញគ្រឿងអាវុធនោះនៅលើកប៉ាល់មិនធំទេកប៉ាល់តូចៗល្មមតែប៉ុន្តែវាចំនួនវាគ្រប់គ្រាន់ទៅអាចំនួនសម្ភារៈទូទៅនឹងវាគ្រប់គ្រាន់ហើយបញ្ចុះមកដល់មាត់មកដល់ដែនសមុទ្រគឺឈូងសមុទ្រថៃហើយកន្លែងដែលប្រែកនឹងវាទៅចាក់នៅក្នុងសមុទ្រនឹងវាឆ្ងាយមិនឆ្ងាយទេនៅខេត្តកែបនឹងជាប់កពតនឹងជាប់ក្រុងព្រះសីហនុក្រុងព្រះសីហនុនឹងគឺមានមូលដ្ឋានសឹករៀមនៅនឹងហើយអញ្ចឹងវានៅតែសមុទ្រដែននៅតាមដងសមុទ្រដូចតែគ្នាហ្នឹងអញ្ចឹងបានថារឿងនេះជារឿងចិនតម្រូវហើយរបបហ៊ុនសែននេះជីកប្រែកនឹងដាច់ខាតត្រូវជីកឲ្យបានត្រូវជីកឲ្យឆាប់អគុណច្រើនលោកសំរងស៊ីមកទល់នឹងពេលនេះពុំមានប្រទេសណារួមទាំងសហរដ្ឋអាមេរិកផងប្រឆាំងទៅនឹងការជិះប្រជីកប្រែកហ្វូណននេះទេគឺមានតែវៀតណាមមួយគត់ដែលប្រឆាំងទៅនឹងការជិះប្រែកនេះប៉ុន្តែមានការលើកឡើងផងដែរថាលើកហេតុផលថាវៀតណាមប្រឆាំងទៅនឹងការសង់ប្រែកជីកហ្វូណននេះពីព្រោះតែប្រែកជីកនេះធ្វើឲ្យខូចប្រយោជន៍ធំសម្រាប់វៀតណាមក្នុងនោះលោកក៏បានបង្ហាញចំហហាក់ប្រឆាំងទៅនឹងប្រែកជីកនេះស្រដៀងគ្នាទៅនឹងវៀតណាមដែរតែចំណុចនេះលោកអាចបញ្ជាក់បានទេថាមកពីមូលហេតុអ្វីបានជាលោកមានគំនិតជំទាស់ទៅនឹងប្រជាជនេះស្តៀងទៅនឹងវៀតណាមដែរលោកសំរងស៊ីបាទប៉ុន្តែជាវៀតណាមគេគិតយ៉ាងម៉េចទេប៉ុន្តែយើងត្រូវយល់ថារឿងប្រេងនេះវាពាក់ព័ន្ធរឿងទឹកការគ្រប់គ្រងធនធានទឹកដូចជាការបង្វែរទន្លេណាបង្វែរទឹកទន្លេមួយផ្នែកឲ្យចេញពីទន្លេមេគង្គឲ្យចាក់ទៅឈ្មោះទៅដល់ខេត្តកែបគឺតាមផ្លូវទឹកថ្មីមួយនោះការបង្វែរទន្លេការបង្វែរទន្លេនេះมันអាចធ្វើឯកោឯកធ្វើតែម្នាក់ឯងណាអត្តនុម័តបានទេព្រោះមានផលប៉ះពាល់ពីព្រោះអានឹងពិភពលោកកំពុងប្រឈមមុខនឹងបញ្ហាខ្វះទឹកហើយបញ្ហាខ្វះទឹកនឹងវាតាក់ទងនឹងបញ្ហាកម្ដៅកម្ដៅវាកាន់តែខ្លាំងឡើងយើងឃើញស្រុកខ្មែរប្រហែលថ្ងៃមកដល់ពេលនេះឃើញក្តៅធាតអាកាសក្តៅមែនទែនបើធាតអាកាសកាន់តែក្តៅមែនទែនគឺយើងនឹងខ្វះទឹកហើយពីព្រោះសេដ្ឋកិច្ចត្រូវការប្រើប្រាស់ទឹកគឺកាន់តែច្រើនហើយធនធានទឹកនឹងកាន់តែតិចអញ្ចឹងរឿងនឹងណាអត់មានប្រទេសណាត្រូវដោះស្រាយតែឯងទេបញ្ហានេះជាបញ្ហាពិភពលោកជាបញ្ហារួម
ត្រូវដោះស្រាយរួមជាមួយពិភពលោកហើយជាមួយអង្គការអន្តរជាតិដែលមានតួនាទីគ្រប់គ្រងសម្របសម្រួលដើម្បីរកដំណោះស្រាយឲ្យសមរម្យបម្រើផលប្រយោជន៍មនុស្សជាតិទាំងមូលមិនមែនផលប្រយោជន៍ប្រទេសនីមួយនីមួយទេប្រទេសនីមួយនីមួយគិតចង់ធ្វើអីស្រាច់ចិត្តហ្នឹងគឺมันอาจមានប្រសិទ្ធភាពទេអញ្ចឹងបានយើងត្រូវមានស្មារតីទទួលខុសត្រូវយើងត្រូវដឹងទម្លាប់យើងត្រូវដឹងចរន្តឈ្មោះទៅមុខគឺថាត្រូវតែសហការគ្នាឯងមិនមែនរឿងស្រុកខ្មែរតែឯងទេនៅទ្វីបអាហ្វ្រិកនៅទ្វីបអាមេរិកខាងត្បូងអីគេគិតអញ្ចឹងទៅអស់គ្នារឿងអីយើងមិនគិតអញ្ចឹងយើងគិតតែឯងថាចង់ធ្វើអីបានស្រេចចិត្តអញ្ចឹងអ្នកដែលនឹកថាចង់ធ្វើអីបានស្រេចចិត្តហើយសម្រេចតែខ្លួនឲ្យដល់ខ្លួនឯងម្នាក់ឯងនោះគឺអត់យល់ហើយនឹងអត់ទទួលខុសត្រូវនឹងនាំមកវិបត្តិធំបើយើងធ្វើផ្ដេសផ្ដាស់តែឯងផ្ទុយពីអ្វីដែលយើងត្រូវធ្វើតាមទម្លាប់ហើយតាមច្បាប់អន្តរជាតិហើយតាមច្បាប់អន្តរជាតិហើយនឹងទម្លាប់នោះកំពុងតែប្រែប្រួលឆ្ពោះទៅរកសហប្រតិបត្តិការរវាងប្រទេសពាក់ព័ន្ធទាំងអស់នៅក្នុងអាងទន្លេនីមួយមួយអាងទន្លេថាមានទន្លេធំធំដូចទន្លេនីលនៅទ្វីបអាហ្វ្រិកទន្លេអាស៊ីទន្លេមេគង្គនៅទ្វីបអាស៊ីអាងទន្លេមួយមួយនោះវាលាតត្រដាងវាគ្របដណ្ដប់ប្រទេសជាច្រើនហើយទៅប្រទេសជាច្រើនដែលនៅក្នុងអាងទន្លេតែមួយនោះត្រូវតែសហការគ្នាអញ្ចឹងក្នុងអាងទន្លេមេគង្គនោះគឺមានប្រទេសចិនប្រទេសលាវប្រទេសថៃប្រទេសកម្ពុជាប្រទេសវៀតណាមប្រទេសទាំងអស់នោះគឺត្រូវសហការគ្នាអត់ត្រូវមានអាហារសម្រាប់ធ្វើអីតែឯងទេបាទបាទអញ្ចឹងបានន័យថាការសាងសង់ព្រៃជីកនេះកម្ពុជាត្រូវសុំការអនុញ្ញាតពីឡាវពីថៃពីវៀតណាមជាមុនសិនឬក៏យ៉ាងម៉េចបាទលោកសំនេះមិនសុំការអនុញ្ញាតទេត្រូវតែមានការសិក្សាដែលប្រទេសពាក់ព័ន្ធទាំងអស់តាមដានអាចចូលរួមហើយទីបញ្ចប់ឯកភាពថាការសិក្សាស្រាវជ្រាវនឹងវាត្រឹមត្រូវវិតាមបែបបទវិទ្យាសាស្ត្រវាមានអ្នកជំនាញវាមានអ្នកដែលមានបទពិសោធន៍មានបច្ចេកទេសមានសម្ភារៈអីធ្វើការបានត្រឹមត្រូវបានលទ្ធផលនឹងថាគួរធ្វើឬគួរមិនធ្វើមិនធ្វើធ្វើក្នុងកម្រិតណានឹងត្រូវឲ្យមានអ្នកចូលរួមឲ្យគេឯកភាពគ្នាទាំងអស់បាទគ្នាសិនបាទបាទប៉ុន្តែសម្រាប់លោកតើមានដំណោះស្រាយជាដុំកំភួនណាមួយសម្រាប់ប្រជាជនេះបាទលោកសំរងស៊ីមានគោលនយោបាយអីដើម្បីឲ្យប្រជាជននេះដូចថានៅពេលដែលជីកហើយអនុវត្តគោលនយោបាយនៃការអនុវត្តប្រជាជននេះឲ្យបានល្អប្រសើរបាទលោកសំរងស៊ីយើងត្រូវមើលអ្នកមកសាងសង់អ្នកគ្រប់គ្រងអ្នកចេញលុយឲ្យគឺចិនទាំងអស់អ្នកដែលជំរុញពពុះផលប្រយោជន៍គេដូចខ្ញុំនិយាយមិញវាធំវាលឹះហួសពីប្រទេសកម្ពុជាបាទស្ថិតនៅក្នុងផ្នែកមួយធំនៃយុទ្ធសាស្ត្ររបស់ចិនសម្រាប់ទូទាំងពិភពលោកគឺចិនអ្នកចង់បានខ្លាំងជាងគេចង់បានមុនគេចិនជាអ្នកផ្ដល់លុយផ្ដល់លុយទាំងអស់ណាគឺចិនអ្នកផ្ដល់ឲ្យហើយចិនជាអ្នកគ្រប់គ្រងកាលៈសតវត្ស40ទៅ50ឆ្នាំគឺចិនសាសង់មែនប៉ុនចិនគ្រប់គ្រងចិនអ្នកប្រមូលលុយប្រាក់ចំណូលអីប្រហែលហ្នឹងចិនអ្នកប្រមូលចិនអ្នកទទួលខុសត្រូវទាំងអស់ណាខាតចំណេញអីអាហ្នឹងចិនទទួលខុសត្រូវប៉ុនខឹមមិនដែលខាតទេតែទីធ្វើគេលេងលោកអត់ឲ្យខាតទេបាទអញ្ចឹងគេចង់ឲ្យគេដាក់លក្ខខណ្ឌប្រើប្រាស់ break ហ្នឹងយ៉ាងម៉េចគឺស្រេចនឹងចិនជាអ្នកកំណត់ពួកគេជាអ្នកគ្រប់គ្រងគេជាម្ចាស់ការហើយដូចជាគេជាម្ចាស់បាទ
ម្ចាស់ព្រែកនឹងអញ្ចឹងក្នុងរយៈពេលជិត50ឆ្នាំហ្នឹងគឺគេជាម្ចាស់ព្រែកគេចង់ធ្វើអីស្រែកស្រែកចិនគេអញ្ចឹងបានប្រទេសជិតខាងដែលអាចមានបញ្ហាជាមួយចិនថាធ្វើអញ្ចឹងអត់ត្រឹមត្រូវទេគេចង់មានសិទ្ធចូលរួមក្នុងការសម្រេចផងដែរបើគ្រាន់តែចិនជាអ្នកបញ្ជាឲ្យធ្វើចិនជាអ្នកចេញលុយចិនជាអ្នកគ្រប់គ្រងតើគ្រប់គ្រងរបៀបយ៉ាងម៉េចបាទបាទលោកសំរងស៊ីកាលពីប្រហែលថ្ងៃមុននេះលោកហ៊ុនសែនបានខឹងសម្បារនឹងរូបលោកជាខ្លាំងហើយលោកជេរលោកក្តែងក្តែងសិតតែជាជនក្បត់ជាតិ3ចំនួនហើយលោកនិយាយថាលោកនឹងកំពុងតែគ្រប់គ្រងគោលនយោបាយរបស់វៀតណាមក្នុងការបង្អាក់ឬក៏រំខានដល់បញ្ហាប្រជាជាតិនេះហើយនៅថ្ងៃនេះទៀតសោកនឹងគឺថាលោកហ៊ុនម៉ាណែតបានផ្ដាំទៅមេដឹកនាំបកប្រឆាំងជាពិសេសរូបលោកផ្ទាល់នឹងថាចលនាប្រឆាំងរបស់លោកពាក់ព័ន្ធទៅនឹងបញ្ហាប្រជាជាតិនេះគឺថានឹងត្រូវបរាជ័យទាំងស្រុងចំណុចនេះតើលោកមានការបកស្រាយឬក៏មានការឆ្លើយតបឬក៏ប្រតិកម្មកម្រិតណាដែរទៅលោកសំរងស៊ីបាទសិតតែវោហាសាសគឺនិយាយខ្ចលនិយាយអត់បានការនិយាយអត់មានន័យនិយាយដែលយើងមិនត្រូវចាប់អារម្មណ៍ទេយើងត្រូវចាប់អារម្មណ៍អ្វីដែលអ្នកវិទ្យាសាស្ត្រអ្វីដែលជាអ្នកសង្កេតការណ៍បានផ្ដល់ជាព័ត៌មានឲ្យយើងគេយល់ឃើញថាការគ្រប់គ្រងប្រព័ន្ធទឹកណាស្ទឹងបឹងអូទលេអីទាំងអស់ហ្នឹងគឺត្រូវមានការទទួលខុសត្រូវធំណាដោយសារវាខ្វះក្នុងក្រុងពិភពលោកបាទអញ្ចឹងហើយបានគេថាធនធានទឹកណាដែលយើងមើលឃើញគឺបឹងបួស្ទឹងទលេហើយនឹងសមុទ្រហើយនឹងទឹកកកនៅលើភ្នំហើយទឹកនៅក្នុងបាតដីយើងត្រូវសិក្សាទាំងអស់គ្នាសិក្សាថាចំនួនដែលនៅសល់ចំនួនដែលនៅមានចំនួនដែលវាបំពេញខ្លួនវាមួយឆ្នាំហើយចំនួនដែលយើងប្រើប្រាស់រាល់ឆ្នាំតើតុល្យភាពវាទៅយ៉ាងម៉េចអញ្ចឹងហើយបានរឿងនេះមិនមែនដើម្បីប្រទេសណាប្រទេសយើងប្រទេសគេទេប្រទេសណាក៏ដោយត្រូវសិក្សាឲ្យបានត្រឹមត្រូវហើយដើម្បីសិក្សាបានត្រឹមត្រូវត្រូវធានាថាប្រទេសដែលពាក់ព័ន្ធទាំងអស់ចូលរួមទៅចែកគ្នាបើមិនយកគោលការណ៍ប៉ុណ្្នឹងទេគឺអត់មែនទេมันសំស័កសំជាឋានៈដឹកនាំឯងហើយរឿងមួយទៀតទឹកនេះណាវាជាផ្នែកមួយនៃការតតាំងគ្នាសង្គ្រាមដែលវាពាក់ព័ន្ធជាមួយទឹកមានអ្នកដែលជាយុទ្ធសាស្ត្រខាងចម្បាំងយុទ្ធសាស្ត្រខាងចម្បាំងតាំងពី2500ឆ្នាំគឺសម័យព្រះពុទ្ធគាត់ឈ្មោះសុនស៊ូនោះគាត់បានចងក្រងរៀបចំក្បួនចម្បាំងក្បួនធ្វើចម្បាំងគេនៅសិក្សាក្បួនសុនស៊ូនោះមកដល់ទៅពេលនេះហើយគាត់ថាដើម្បីមានប្រៀបលើខ្មាំងយើងត្រូវបង្វែរទន្លេដើម្បីបង្អត់ទឹកបង្អត់ទឹកខ្មាំងអញ្ចឹងបានឃើញគម្រោងណាចិនដែលគេបានសិក្សាសុនស៊ូនឹងហើយបានគេថាគេអាចបង្វែរទន្លេនៅស្រុកខ្មែរបង្វែរទន្លេមេគង្គដើម្បីបង្អត់ទឹកប្រទេសវៀតណាមអានោះជាក្នុងក្បួនយុទ្ធសាស្ត្រយោធាអញ្ចឹងបានកុំនឹកស្មានថារឿងនឹងរឿងកប៉ិចកប៉ុកណារឿងខ្មែរសុទ្ធសាធមិនមែនទេគឺចិនយកប្រទេសកម្ពុជាធ្វើជាឈ្នន់ដល់រឹងមាំ
ដើម្បីទៅធ្វើដឹកនាំនយោបាយវិទ្យានិយមរបស់ចិនហើយដើម្បីឲ្យប្រទេសកម្ពុជាខ្លាយទៅជាឈ្នន់ដល់រឹងមាំសម្រាប់ប្រទេសចិនត្រូវមានភ្ជាប់គ្នាត្រូវភ្ជាប់ភូមិសាស្ត្រភ្ជាប់ប្រេកជីកណាប្រេកជីកនៅប្រទេសកម្ពុជាទាំងក្រុងជីកទាំងផងហើយមូលដ្ឋានសឹកដែលបានសាងសង់ហើយនៅរៀមផងអញ្ចឹងបើយើងមិនយល់ណាមិនយល់ពីបរិបទធំប៉ុណ្ណឹងមិនយល់ពីយុទ្ធសាស្ត្រចិនដែលយុទ្ធសាស្ត្រចិនផលប្រយោជន៍អីដែលចិនចង់បានពីប្រទេសកម្ពុជាសូមមើលទៅខ្មែរក្រហមកាលសម័យខ្មែរក្រហមចិនក៏ចង់យកប្រទេសកម្ពុជាសម័យនេះប៉ុលពតនោះធ្វើជាឈ្នន់ដែរយើងបានចិនសង់ពលានយន្តហោះមួយនៅខេត្តកំពង់ឆ្នាំងនៅស្រុករលៀបអៀណានៅជិតទីរួមខេត្តកំពង់ឆ្នាំងហ្នឹងឥឡូវពលានយន្តហោះនឹងវាសនាពលានយន្តហោះចិននៅកំពង់ឆ្នាំងនេះទៅជាយ៉ាងម៉េចគឺបោះបង់ចោលពីព្រោះតែវិញទៅមកវាខុសពីគម្រោងដែលចិនចង់បំពេញចំពោះពលានយន្តហោះហ្នឹងបាទប៉ុន្តែលោកសំរងស៊ីការលើកឡើងរបស់លោកគឺមានការព្រួយបារម្ភថាវៀតណាមអាចនឹងខ្វះទឹកដោយសារតែចិននឹងអាចប្រើប្រាស់កម្ពុជានឹងគឺថាបំវែងទន្លេនឹងបំបែកទន្លេនឹងដើម្បីបញ្ជិះទឹកដើម្បីកុំឲ្យវៀតណាមមានការប្រើប្រាស់ច្រើនមិនអញ្ចឹងទេលោកសំរងស៊ីខ្ញុំយល់ពីសេចក្តីបារម្ភរបស់ប្រទេសពាក់ព័ន្ធទាំងអស់មិនចាំបាច់តែប្រទេសវៀតណាមប្រទេសណាទេសំបីតែនៅទ្វីបអីដល់ទេទៀតគឺយើងត្រូវយល់ហើយយើងត្រូវប៉ុន្តែបាទប៉ុន្តែលោកហ៊ុនសែនគាត់កាលពីប្រហែលថ្ងៃមុននេះគាត់លើកឡើងថាកម្ពុជាតែងតែរងនៅទឹកជំនន់កន្លងមកគឺថាមួយថ្ងៃមួយពីរថ្ងៃអីគឺថាហូរអស់ហើយទៅកាន់ទន្លេអស់ហើយតែក្នុងប្រមាណឆ្នាំចុងក្រោយនេះគឺថាទឹកទន្លេនោះគឺថានៅពេលដែលលិចប្រទេសកម្ពុជានឹងចំណាយពេលទៅដល់មួយខែឬក៏ជួនកាលកន្លះខែនោះបានរីងហួតទឹកជំនន់នឹងទាំងអស់ដោយសារតែវៀតណាមបិទទឹកវៀតណាមទុកទឹកនឹងគឺថាធ្វើស្រូវរបស់គេបានធ្វើស្រែធ្វើស្រូវនឹង3-4ដងក្នុងមួយរដូវអីចឹងទៅដើម្បីគេបិទដើម្បីទប់ទឹកនឹងពីកម្ពុជាអីចឹងទៅតើចំណុចនេះហេតុអីបានជាវៀតណាមមិនព្រួយបារម្ភអំពីការជន់លិចទៅលើប្រទេសកម្ពុជាហើយស្របពេលនេះហេតុអីបានជាលោកព្រួយបារម្ភជំនួសវៀតណាមទៅវិញតើវៀតណាមមិនដែលព្រួយបារម្ភពីកម្ពុជាលោកសំរងស៊ីខ្ញុំព្រួយបារម្ភពីប្រតិកម្មប្រទេសដែលពាក់ព័ន្ធទាំងគេទាំងយើងហើយនៅទ្វីបណាក៏អញ្ចឹងដែរគេខ្លាចណាស់សង្គ្រាមដោយសារទឹកចំនួនដោយសារទឹកណាចំនួនតិចតួចអាចនាំមកនៅសង្គ្រាមដោយសារទឹកយើងត្រូវធ្វើជាអ្នកសង្កេតការឯករាជ្យដើម្បីឲ្យឃើញណាថាឧទាហរណ៍ក្នុងពិភពលោកសង្គ្រាមដោយសារទឹកហ្នឹងវាផ្ទុះឡើងយ៉ាងម៉េចយើងត្រូវជៀសវាងអាចំនួនហើយអាសង្គ្រាមដោយសារទឹកហ្នឹងដោយយើងឲ្យមានការជជែកគ្នាធ្វើផែនការរួមកុំឲ្យប៉ះពាល់ដោយមិនសមហេតុសមផលចំពោះប្រទេសណាតែមួយហើយការកាត់សម្គាល់លោកហ៊ុនសែនហ្នឹងគឺជាមិនអាចយកជាការបានទេព្រោះលោកហ៊ុនសែនគាត់ធ្លាប់និយាយផ្ដាសច្រើនណាគាត់ថាអីវ៉ាន់គ្រឿងឧបភោគបរិភោគសាច់ត្រីបន្លែផ្លែឈើដែលយើងទិញនៅតាមផ្សារនោះគឺគាត់ថាបើមានជាតិពុលមែនកុំទៅទិញទៅត
តែគាត់មិនយល់ថាមើលអត់ឃើញទេអាជាតិពលនោះនោះតោះតែមានមន្ទីរពិសោធន៍វិអ្នកបច្ចេកទេសទៅទៅឆ្លោះទៅថតទៅវាស់វែងបានអាចណែនាំបានអាចណែនាំប្រជាប្រដ្ឋថាឲ្យទិញឲ្យប្រើប្រាស់ទំនិញខ្លះក្នុងកັບពីពួកព្រួយបារម្ភពីរឿងជាតិពលអញ្ចឹងបើយើងស្ដាប់យន្តហ៊ុនសែនដែលនិយាយដល់កូនក្មេងនិយាយតែប្រេះតែប្រាស់ស្ដាប់និយាយពីរឿងបញ្ហាអីក៏ដោយគឺថាมันអាចយកជាការបានដូចរឿងកូនតែលោកប៉ុន្តែលោកសំរងស៊ីប្រសាសន៍របស់លោកហ៊ុនសែនកាលពីប្រហែលថ្ងៃនេះហាក់បីដូចជាអ្នកណាក៏និយាយដែរថានេះគឺជាលើកទី1ហើយដែលលោកហ៊ុនសែនហ៊ានថ្លែងធួនធួនទៅកាន់ប្រទេសវៀតណាមចាប់តាំងពីលោកហ៊ុនសែនធ្លាប់បានត្រូវបានកងទ័ពវៀតណាមលើកបន្ទប់ឲ្យធ្វើជាមេដឹកនាំនៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ1985ហើយនេះគឺជាលើកទី1ដែលលោកហ៊ុនសែនហ៊ាននិយាយខ្លាំងៗទៅកាន់វៀតណាមពាក់ព័ន្ធទៅនឹងបញ្ហាប្រជាជាតិនេះចំណុចនេះលោកមានការយល់ឃើញបែបណាដែរទៅលោកសំរងស៊ីបាទលោកហ៊ុនសែនពេលណាគាត់មានបញ្ហាគាត់ដឹងថាគាត់អស់មានប្រជាប្រិយភាពហើយសូម្បីតែកូនគាត់ហ៊ុនម៉ាណែតដែលគាត់លើកបន្ទុកឲ្យមកជំនួសគាត់ហ្នឹងគឺឈរជើងអត់ជាប់ទេពីព្រោះគេអត់ទទួលយកទេគាត់ដឹងថារបបគាត់នេះរបបតពូជនេះវាកាន់តែខ្សោយអញ្ចឹងគាត់ធ្វើប្រជាពិថុតគាត់ត្រូវបង្កើតរឿងជាមួយប្រទេសជិតខាងដែរមួយឥឡូវខ្ញុំសូមរៀបរាប់កាលពីឆ្នាំ2003គាត់ទៅបង្ករឿងគាត់ទៅញុះញង់គាត់ដុតហើយមានបាតុកម្មទៅវាយស្ថានទូតថៃវាយសហគ្រាសថៃឲ្យមានចំនួនពេលនោះធ្វើឲ្យប្រជាប្រដ្ឋខ្មែរស្អប់ថៃដើម្បីកុំឲ្យចិត្តពីរឿងអំណាចប្រជាឲ្យអំពើពុករលួយរបស់ហ៊ុនសែនដល់2008ចិត្តបោះឆ្នោតនោះក៏គាត់បង្ករឿងទៀតទៅឈ្លោះជាមួយថៃថាជុំវិញប្រាសាទព្រះវិហារគាត់ត្រូវភ្លុំភ្លើងឲ្យឆេះដើម្បីបង្វែរអារម្មណ៍ពីរបស់ពលរដ្ឋខ្មែរថាកុំឲ្យគិតពីបញ្ហាក្នុងស្រុកទៅរួមគ្នាទៅតតាំងជាមួយថៃដល់ឆ្នាំ2018គាត់បង្កើតរឿងមួយទៀតជាមួយប្រទេសឡាវប្រទេសឡាវគាត់ថាឥឡូវនេះឡាវវៀតទីចង់យកទឹកដីខ្មែរទៅរករឿងហើយចង់ប្រមូលខ្មែរនឹងទៅតតាំងជាមួយថៃគឺគាត់បង្វែរអារម្មណ៍ដល់2023គាត់បង្កើតរឿងមួយទៀតគាត់ថាមានដ្រូនហោះនៅខេត្តមណ្ឌលគិរីហោះមកពីប្រទេសវៀតណាមអញ្ចឹងគាត់ថាឃើញហ៎វៀតណាមមានបំណងចង់ធ្វើអីមួយហើយអញ្ចឹងគាត់បង្វែរអារម្មណ៍ទៅប្រទេសវៀតណាមហើយដល់2024នេះរឿងប្រែកនេះគឺជាលេសមួយទៀតឲ្យគាត់បង្វែរអារម្មណ៍ទៅបរទេសណាក៏ដោយបើបរទេសមួយបរទេសមួយទៀតគាត់ត្រូវបង្វែរអារម្មណ៍ដើម្បីធ្វើប្រជាពិថុតឲ្យគេគិតទៅតតាំងជាមួយបរទេសឈ្លានពានណាមួយទៅខាងលិចខាងកើតការអីទាំងអស់ទៅមិនសំខាន់ទេធ្វើម៉េចឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងគឺកុំគិតពីអំណាចផ្ដាច់ការពីអង្គើពុករលួយពីការបំផ្លាញជាតិរបស់គាត់ហើយឥឡូវនេះគាត់ចង់ការពារអំណាចហ៊ុនម៉ាណែតដែរបើគាត់បង្វែរអារម្មណ៍ថាកុំគិតថាហ៊ុនម៉ាណែតចោលមកជាតិយ៉ាងម៉េចគឺថាឥឡូវរួមគ្នាច្បាំងជាមួយយួនសិនទៅតតាំងជាមួយយួនសិនទៅអានឹងជាគំនិតប្រជាពិថុតកុំចាញ់បោកហ៊ុនសែនសោះបាទប៉ុន្តែតាមទស្សនៈរបស់លោកតើគំនិតអ្វីដែលជាគំនិតមិនប្រជាពិធដ្ឋឧទាហរណ៍ថាតើគំនិតអ្វីដែលលោកហ៊ុនសែនគួរនិយាយហើយដើម្បីទាញយកដូចថាការគ្រប់គ្រងពីមហាជនពាក់ព័ន្ធទៅនឹងបញ្ហាអធិបតេយ្យភាពជាតិឯករាជ្យភាពជាតិរបស់ប្រទេសកម្ពុជាដែលសពថ្ងៃនេះលោកដឹងស្រាប់ហើយថាប្រជាពលរដ្ឋជាច្រើនមានការព្រួយបារម្ភអំពីគម្រោង CLV គម្រោងអភិវឌ្ឍត្រីកោននៅតំបន់ភូមិភាគឦសានដូចជាខេត្តកោះចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីជាដើមចំណុចទាំងអស់នេះថាតើលោកហ៊ុនសែនគួរធ្វើម៉េចវិញដើម្បីការពារអធិបតេយ្យភាពរបស់ខ្លួន
ពីការមិនប្រើនៅសម្ដីប្រជាពិធដ្ឋបាទសូមជួយគឺថាសូមឲ្យគាត់មុននឹងគិតធ្វើអីថ្មីរក្សាឲ្យបានគង់វង្សទ្រព្យសម្បត្តិជាដែលជាមរតកមកពីដូនតាយើងបាទដូចជាព្រៃឈើការពារមរតកការពារព្រៃឈើការពារបឹងបួរស្ទឹងទន្លេកុំឲ្យកុំទៅលុកកុំលុកណាទុកជាការពារបរិស្ថានផងការពារដីធ្លីប្រជារាស្ត្រទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិរាស្ត្ររឿងអីគាត់លក់ផ្ទិចផ្ទីលក់ផ្ទិចលក់ផ្ទីអស់អញ្ចឹងណាការពារភ្នំដែលគាត់រំលាយវាយថ្មវាយយករ៉ែហ្នឹងគឺគាត់រំលាយអ្វីដែលមានស្រាប់ទ្រព្យសម្បត្តិដែលមានស្រាប់គឺគាត់បំផ្លាញអញ្ចឹងមុននឹងសាងសង់អីថ្មីនោះណាការពារឈប់បំផ្លាញទ្រព្យសម្បត្តិដែលមានស្រាប់នៅពេលនេះសិនទៅហើយពេលណាដែលយើងការពារបានត្រឹមត្រូវសូមយើងគិតសាងសង់អ្វីថ្មីអញ្ចឹងបានគាត់ដូចថាសាងសង់នឹងគឺថាគាត់មិនមើលមុខមើលក្រោយគាត់ចិត្តប្រកាសទៅគាត់ថាលុយលុយនឹងខលុយដែលចិនឲ្យប៉ុន្តែចិនវាមានលក្ខខណ្ឌគេមានលក្ខខណ្ឌគេមិនឲ្យយើងទេទេគេគ្រប់គ្រងខ្លួនគេដើម្បីបម្រើផលប្រយោជន៍គេផលប្រយោជន៍ប្រទេសណាគឺយើងមិនត្រូវបម្រើដែរយើងត្រូវបម្រើផលប្រយោជន៍ជាតិយើងហើយមិញនិយាយពីព្រំដែនតំបន់ត្រីកោនអីអានឹងយើងឲ្យទៅឬសិតទៅគេយើងអត់មានកម្លាំងទៅតតាំងជាមួយគេយើងក៏ចុះហត្ថលេខាឲ្យគេអានឹងដូចយើងបើកដៃឲ្យគេធ្វើអីបានតាមចិត្តអានឹងឲ្យគាត់ធ្វើឲ្យខូចខាតផលប្រយោជន៍ជាតិហើយដើម្បីការពារផលប្រយោជន៍ជាតិឲ្យបានល្អត្រូវតែមានអធិបតេយ្យបតៃមិនមែនមនុស្សម្នាក់ត្រកូលមួយអ្នកសម្រេចចាត់ចែងទ្រព្យសម្បត្តិប្រទេសជាតិទាំងមូលស្រេចតែគ្រួសារមួយទេអញ្ចឹងគ្រួសារមួយនឹងវាមានផលប្រយោជន៍ខ្លួនវាច្រើនណាវាមិនអាចសម្រេចដើម្បីផលប្រយោជន៍ជាតិទេដើម្បីសម្រេចឲ្យបានផលប្រយោជន៍ជាតិត្រូវឲ្យប្រជារាស្ត្រចូលរួមក្នុងការសម្រេចពីព្រោះប្រទេសកម្ពុជាជាទ្រព្យសម្បត្តិរបស់ប្រជារាស្ត្រខ្មែរដែលជាម្ចាស់ទឹកម្ចាស់ដីតែគាត់ត្រូវតែមានអធិបតេយ្យបតៃដើម្បីឲ្យប្រទេសកម្ពុជាមានមេដឹកនាំដែលប្រជារាស្ត្រជ្រើសរើសដែលប្រជារាស្ត្រគ្រប់គ្រងដែលប្រជារាស្ត្រទុកចិត្តមានការបោះឆ្នោតត្រឹមត្រូវហ្នឹងហើយមិនចង់ការពារផលប្រយោជន៍ជាតិត្រូវតែមានអធិបតេយ្យបតៃមានការបោះឆ្នោតត្រឹមត្រូវត្រូវមានគណៈបកទាំងអស់ចូលរួមគណៈបកណាដរាបមានការគ្រប់គ្រងពីប្រជារាស្ត្រឲ្យប្រកួតប្រជែងគ្នាដោយសេរីនឹងតែចង់ការពារផលប្រយោជន៍ខ្មែរពិតប្រាកដបាទលោកសំរងស៊ីលោកហ៊ុនសែនអះអាងថាលោកនឹងមិនចរចាជាមួយវៀតណាមជាដាច់ខាតទោះក្នុងតម្លៃណាក៏ដោយពាក់ព័ន្ធទៅនឹងការជីកព្រែកហ្វូណនហើយការពីពេលថ្មីថ្មីនេះទៀតសោតគឺលោកសុកទូចដែលជាប្រធានរាជបណ្ឌិតសភាកម្ពុជាបានគំរាមនៅក្នុងការបណ្ដេញជនអន្តោប្រវេសន៍ខុសច្បាប់របស់វៀតណាមដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាតើចំណុចទាំងអស់នេះលោកយល់ឃើញបែបណាហើយគ្រប់គ្រងឬក៏មិនគ្រប់គ្រងកម្រិតណាដែលទៅលោកសំរងស៊ីខ្ញុំថាមុននឹងយើងនិយាយអ្វីមួយយើងត្រូវថ្លឹងថ្លែងមែនទែនដោយថាមិនចរចាដាច់ខាតរឿងអីក៏យើងត្រូវចរចាដែរជាពិសេសរឿងដែលបញ្ហារួមដូចយើងនិយាយពីដើមទីបញ្ហាមួយដែលមានអ្នកពាក់ព័ន្ធច្រើនយើងត្រូវចរចាជាមួយអ្នកពាក់ព័ន្ធទាំងអស់
តាមអ្វីដែលគឺកំពុងតែធ្វើតាមលក្ខណៈបញ្ហាណាបញ្ហានឹងមិនមែនបញ្ហាខ្មែរសុទ្ធសាធទេបើបញ្ហាខ្មែរសុទ្ធសាធមិនបាច់ចោលចាជាមួយនរណាក៏បានដែរប៉ុន្តែបញ្ហានេះណាជាបញ្ហាពិភពលោកដែលពិភពលោកត្រូវតែដោះស្រាយរួមពីព្រោះធនធានទឹកការគ្រប់គ្រងធនធានទឹកដូចខ្ញុំនិយាយអញ្ចឹងវាឆ្លងដែរវាអត់មានប្រទេសមួយគ្រប់គ្រងធនធានទឹកតែនៅប្រទេសខ្លួនទេពីព្រោះធនធានទឹកនឹងវាពាក់ព័ន្ធគ្នាអាប្រព័ន្ធទឹកនឹងប្រព័ន្ធផ្លូវទឹកប្រព័ន្ធទឹកនឹងគឺវាពាក់ព័ន្ធគ្នាវាឆ្លងដែរអញ្ចឹងបើវាឆ្លងដែរបើយើងអស់ទឹកកន្លែងនេះវារីងកន្លែងនោះហើយអាទឹកណាវាត្រូវមកជំនួសវាត្រូវចេញចូលយ៉ាងម៉េចវាត្រូវឆ្លងដែរអញ្ចឹងបើទឹកឆ្លងដែនយើងត្រូវសហការជាមួយប្រទេសណាដែលមានព្រំដែនជាមួយយើងពួកទឹកយើងមិនអាចឲ្យទឹកនឹងមានលិខិតឆ្លងដែនវាយវីសាវាយអីទេគឺគ្រប់គ្រងរដ្ឋណៃត្រូវគ្រប់គ្រងការបែងចែកហើយនឹងការគ្រប់គ្រងធនធានទឹកអញ្ចឹងបើរឿងនេះដែលជារឿងពិភពលោកដែលប្រទេសត្រូវសហការជាមួយគ្នាបើនិយាយដោយលោកហ៊ុនសែនថាទេមិនចែកដាច់ខាតមិនចោចចោលដាច់ខាតអានឹងគាត់ទទួលខុសត្រូវធ្ងន់ណាគាត់និយាយដោយកូនផ្សេងបាទលោកសំរងស៊ីមានប្រភពខ្លះបានទម្លាយប្រាប់សារព័ត៌មាន The Cambodia Daily ថាមុននឹងការលើកឡើងប្រឆាំងទៅនឹងប្រជាជីហ្វូណននេះរូបលោកផ្ទាល់បានទៅជួបជាមួយនឹងមន្ត្រីស្ថានទូតវៀតណាមក្នុងរដ្ឋធានី Washington តើព័ត៌មាននេះមានការពិតកម្រិតណាហើយបើលោកបានជួបជាមួយមន្ត្រីស្ថានទូតវៀតណាមមែនតើជាការជួបក្នុងទម្រង់ណាដែរទៅលោកសំរងស៊ីបាទអត់សោះអត់មានរឿងអីចឹងសោះទៅឲ្យខ្ញុំអត្ថាធិប្បាយលើខ្យល់អត្ថាធិប្បាយលើខ្យល់និយាយគ្មានស្អីក្រៅពីខ្យល់ទេចឹងខ្ញុំមិនបាច់បញ្ចេញខ្យល់ថែមទៀតទេបាទអរគុណច្រើនលោកសំរងស៊ីនៅអំឡុងឆ្នាំ2019លោកបានថ្លែងនៅក្នុងវីដេអូឃ្លីបមួយដែលត្រូវបានផ្សព្វផ្សាយពេញបណ្ដាញសង្គមហើយនឹងសារព័ត៌មានរបស់ចិនកន្លងមកដោយលោកបានអះអាងថាគណៈបកប្រជាជនគ្រប់គ្រងចិនមិនដល់កម្រិតដោយគណៈបកសង្គ្រោះជាតិគ្រប់គ្រងចិននោះទេប៉ុន្តែនៅពេលនេះលោកហាក់បង្ហាញចំហរប្រឆាំងចិនទៅវិញហើយមហាជនជាច្រើនសង្កេតឃើញថាលោកហាក់មានទំនោរទៅរកវៀតណាមទៅលើបញ្ហាប្រជាជីហ្វូណនតើអ្វីជាចំហរនយោបាយការបរទេសលោកពិតប្រាកដថាលោកមានដូចថាកំពុងមានទំនោរទៅខាងណាខាងចិនឬក៏ខាងវៀតណាមបាទនៅពេលនេះខ្ញុំមានទំនោរទៅខាងកម្ពុជាបាទអ្វីដែលធ្វើឲ្យកម្ពុជាបានសុខកម្ពុជារីកចម្រើនប្រជារាស្ត្រខ្មែរទទួលបានសិទ្ធិសេរីភាពនិងយុត្តិធម៌ខ្ញុំមានទំនោរទៅខាងនោះបាទអញ្ចឹងយើងត្រូវមើលកលៈទេសៈយើងឃើញថាបរិបត្តិនយោបាយភូមិសាស្ត្រនយោបាយវាមានការប្រែប្រួលដូចជាប្រទេសវៀតណាមហើយនិងសហរដ្ឋអាមេរិកធ្លាប់ច្បាំងគ្នាប្រមាណទសវត្សរ៍ណាឥឡូវរឿងអីប្រទេសវៀតណាមហើយនិងសហរដ្ឋអាមេរិកคล้ายទៅជាសម្ព័ន្ធមិត្តដែលសហការគ្នាយ៉ាងជិតស្និទ្ធអាធ្លាប់ធ្វើសង្គ្រាមហត់ឈាមស៊ីសាច់គ្នានោះស្រាប់តែឥឡូវคล้ายទៅជាសម្ព័ន្ធមិត្តដើម្បីតតតាំងជាមួយប្រទេសចិនពីព្រោះប្រទេសចិនមានគម្រោងឈ្លានពានប្រទេសជុំវិញប្រទេសចិនហួសពីទ្វីបអាស៊ីនឹងទៅទៀតអញ្ចឹងស្ថានភាពយើងមើលថាប្រទេសណាកាលៈទេសៈណាតាមរបៀបណាអាចការពារជួយប្រទេសកម្ពុជាបានយើងត្រូវគិតតាមនឹងបាទបាទអរគុណច្រើនលោកសំរងស៊ីមានសំណួរពីអ្នកទេសនារបស់យើងបានសួរមក inbox មកខ្ញុំថាឧទាហរណ៍ថាវៀតណាមឈ្លានពានកម្ពុជាម្ដងទៀតហើយស្រាប់តែវៀតណាមសម្រេចជ្រើសរើសលោកឲ្យធ្វើជាមេដឹកនាំប្រទេសកម្ពុជាដោយស្ថានភាពដែលវៀតណាមលើកបន្ទប់លោកហ៊ុនសែនឆ្នាំ1985ដូច្នោះដែរតើលោកយល់ព្រមនឹងវៀតណាមដោយដែលលោកហ៊ុនសែនយល់ព្រមនៅពេលនោះដែរទេលោកសំរងស៊ីបាទ
ខ្ញុំអត់ជឿតើតែសោះមួយវិនិច្ឆ័យក៏ខ្ញុំមិនជឿចំពោះលទ្ធភាពនេះបាទពីព្រោះខ្ញុំដឹងថាដរាបណាខ្ញុំស្មោះត្រង់ជាមួយប្រទេសជាតិគ្មានប្រទេសណាលើកបន្ទប់ខ្ញុំទេពីព្រោះมันអាចសង្ឃឹមថាខ្ញុំទៅបំរើប្រទេសដទៃក្រៅពីប្រទេសកម្ពុជាទេដូច្នេះលទ្ធភាពនេះគឺលើកឡើងដោយមនុស្សដែលអាចបំរើបរទេសដូចហ៊ុនសែនតែខ្ញុំមិនដែលមានប្រវត្តិបំរើបរទេសណាទេហើយអ្វីដែលសំខាន់មិនចាំបាច់ឲ្យប្រទេសណាលើកបន្ទប់ទេបើយើងស្រឡាញ់រាសស្មោះត្រង់ជាមួយរាសនៅបោះឆ្នោតឲ្យយើងហើយគ្រប់គ្រាន់ហើយអ្នកប្រជាធិបតេយ្យអត់ត្រូវការឲ្យបរទេសលើកបន្ទប់ទេអ្នកប្រជាធិបតេយ្យត្រូវការការគ្រប់គ្រងពីប្រជារាសខ្លួនឯងអញ្ចឹងបើយើងស្មោះត្រង់ជាមួយប្រជារាសខ្មែរនឹងគ្រប់គ្រងយើងនឹងបោះឆ្នោតឲ្យយើងនឹងហើយជាអ្វីដែលខ្ញុំយល់ឃើញថាដែលមានតម្លៃជាទីបំផុតបាទអរគុណច្រើនលោកសំរងស៊ីអ្នកប្រឆាំងនឹងប្រជាជនហ្វូណនតែងតែលើកហេតុផលភ្ជាប់ទៅនឹងឥទ្ធិពលរបស់ចិនព្រោះតែកម្ចីលុយចិនប៉ុន្តែមានចម្ងល់ថាហេតុអ្វីគេមិនត្រូវខ្វល់ខ្វាយនឹងឥទ្ធិពលរបស់ចិនជាងមហិច្ឆតាឈ្លានពានរបស់វៀតណាមពីព្រោះប្រវត្តិកម្ពុជាចិនធ្លាប់ធ្វើឲ្យខ្មែរឈឺចាប់មែនប៉ុន្តែចិនគ្មានប្រវត្តិប៉ុនប៉ងលេបទឹកដីកម្ពុជាដោយប្រទេសជិតខាងរបស់កម្ពុជាទេជាពិសេសប្រទេសថៃនិងប្រទេសវៀតណាមហើយបើសង់ប្រជាជនហ្វូណនបានមែនយ៉ាងហោចណាស់បើមានចលនាឈ្លានពានណាមួយរបស់វៀតណាមក៏ចិនជួយទប់ទល់ដែរតើលោកជុលឃើញដូចម្តេចចំពោះការលើកឡើងបែបនេះគណៈលោកក៏ប្រឆាំងទៅនឹងប្រជាជននេះដែរដោយសំអាងថាជាគំរូបំរើឲ្យផលប្រយោជន៍ចិនដែរនោះបាទលោកសំរេចស៊ីសុំជួយយើងមិនត្រូវមានជម្រើសរវាងបរទេសមួយព្រៀបធៀបនឹងបរទេសមួយទៀតទេជម្រើសរបស់យើងគឺកម្ពុជាតែមួយគត់អញ្ចឹងតើតែមនុស្សនឹងខ្សោយអត់ណាបានរំពឹងឬបរទេសនោះឬបរទេសនេះហើយចេះតែគិតពីសេណារីយ៉ូអញ្ចឹងខ្ញុំយល់ឃើញថាបើយើងរួបរวมគ្នាលើមូលដ្ឋានប្រជាធិបតេយ្យមិនមែនដូចហ៊ុនសែនហ៊ុនម៉ាណែតនិយាយថាត្រូវរួបរวมគ្នាលើមូលដ្ឋានជិះជាន់លើមូលដ្ឋានបំផ្លាញជាតិលើមូលដ្ឋានពុករលួយគ្រួសារនិយមណាស់ណាចង់រួបរวมបែបហ្នឹងបើលើមូលដ្ឋានការពារផលប្រយោជន៍ជាតិឲ្យរាសខ្មែរមានសេរីភាពនិងយុត្តិធម៌យើងរួបរวมគ្នាលើមូលដ្ឋានបែបហ្នឹងពេលហ្នឹងប្រទេសយើងខ្លាំងអត់មានខ្លាចបរទេសណាគេធ្វើចេះគេធ្វើចុះអាស្រ័យលើប្រជារាស្ត្រខ្មែររួបរวมគ្នាលើមូលដ្ឋានប្រជាធិបតេយ្យបាទលោកសំរងស៊ីកាលពីម្សិលមិញនេះលោកបានសម្ភាសជាមួយនឹងវិទ្យុអាស៊ីសេរីដោយបានលើកឡើងដែរថាប្រជាជនហ្វូណនមានប្រយោជន៍ដល់កងទ័ពចិនព្រោះចិននឹងដឹកទំនិញឆ្លងកាត់ប្រទេសឡាវកាត់តែប្រទេសឡាវតែប៉ុណ្ណោះមកកម្ពុជាមិនឆ្លងកាត់ប្រទេសវៀតណាមទេហើយទំនិញទាំងអស់នោះនឹងផ្ទុកទៅដោយសម្ភារៈកងទ័ពចិនដែលនៅមូលដ្ឋានទ័ពជើងទឹករៀមប៉ុន្តែលោកហ៊ុនសែនបានលើកឡើងដែរថាការលើកឡើងរបស់លោកបែបនេះដោយសារមិនស្គាល់ភូមិសាស្ត្ររបស់ប្រទេសកម្ពុជាទេបាននៅថ្ងៃនេះលោកហ៊ុនម៉ាណែតអះអាងដែរថាប្រជាជននេះមិនអាចឲ្យនាវាចម្បាំងរបស់ចិនឆ្លងកាត់បានទេព្រោះប្រជាជននេះមានជម្រៅតែ4ម៉ែត្រកន្លះតែប៉ុណ្ណោះតើចំណុចនេះលោកអាចបង្ហាញឲ្យបានច្បាស់បន្ថែមទៀតបានទេដែលលោកថាប្រជាជននេះបំរើឲ្យប្រយោជន៍កងទ័ពចិនធំបំផុតជាជាងប្រយោជន៍របស់កម្ពុជាបាទលោកសំរេចស៊ីសុំជួយមិនចាំបាច់ឲ្យនាវាចម្បាំងដែលចរាចរលើសមុទ្រនាវាចម្បាំងចរាចរលើសមុទ្រនោះនាវានោះធំធំណាបាទអានោះនាវាដឹកយន្តហោះដឹកអីអានោះចូលអត់ចុះទេប្រែហ្នឹងប៉ុន្តែបើគាត់ទៅដឹកសាស្ត្រាវុធដឹកគ្រឿងអាវុធក
្របរំសេវអានឹងនាវាតូចតូចល្មមល្មមដឹកបានហើយហើយដឹកពីស្រុកចិនមកវាងាយវាងាយណាឆ្លងកាត់ទៅដូចខ្ញុំនិយាយមិញណាឆ្លងកាត់ប្រទេសឡាវចុះមកដល់តាមដងទន្លេមេគង្គទៅមកដល់ភ្នំពេញភ្នំពេញមានព្រែកភ្ជាប់ទៅដល់សមុទ្រថែមទៀតប៉ុន្តែអ្វីដែលខ្ញុំឆ្ងល់ណាស់ណាថាព្រែកហ្នឹងបើមានប្រយោជន៍មែនបើមានសារៈសំខាន់ដល់ប៉ុណ្ណឹងមិនក៏មិនគិតពីមុនមកដែលហ៊ុនសែនដឹកនាំប្រទេសប្រមាណជិត40ឆ្នាំហើយគាត់ទំនឹកឃើញទំភាក់ពីដេកហ៎បានថាអូឥឡូវប្រែកហ្នឹងសំខាន់ណាស់ត្រូវតែជីកឥឡូវហ្នឹងចុះ40ឆ្នាំមុនថាមកដល់40ឆ្នាំមុនចុះថា20ឆ្នាំមុនចុះមិនក៏មិនជីកមិនក៏មិននឹកឃើញបាទទោះតែមកដល់ឥឡូវទោះតែនិយាយឲ្យចំទោះតែចិនសម្រុតចិនថាត្រូវការពីព្រោះចិនទើបតែសាងសង់មូលដ្ឋានសឹករៀងអញ្ចឹងគេថាត្រូវការប្រែកហ្នឹងភ្លាមអាភ្លាមហ្នឹងបាទយើងយល់ថាថៃបានគេបញ្ញាក់បញ្ញាតកកហល់ជីកប្រែកហ្នឹងអានឹងរឿងមួយរឿងទី2ចំពោះខ្ញុំណាយោបល់ខ្ញុំបើថាប្រែកហ្នឹងអបមាតាមយើងថំថ្លែងវាស់វែងណាតែមានផលប្រយោជន៍សម្បើមណាហើយយើងអាចសហការជាមួយប្រទេសជិតខាងទាំងអស់កុំឲ្យគេរករឿងឲ្យគេទទួលស្គាល់ថាអ្វីដែលយើងធ្វើនេះវាសមហេតុសមផលអញ្ចឹងយើងមិនត្រូវរំពឹងលើចិនតែមួយទេយើងត្រូវដាក់ដេញថ្លៃឲ្យមានគម្រោងឲ្យមានអន្តរជាតិឲ្យមានក្រុមហ៊ុនជាច្រើនឲ្យមានប្រទេសជាច្រើនចូលរួមធ្វើជាគំរូធ្វើជាដោះស្រាយបញ្ហាបច្ចេកទេសផងហើយផ្ដល់ថវិកាផងបើយើងរំពឹងលើតែចិនដូចខ្ញុំនិយាយមិញ1700លានដុល្លារហ្នឹងគឺកុំថាហ្នឹងក្រុមហ៊ុនឯកជនចិនអត់មានឯកជនទេនៅស្រុកចិននោះអ្វីដែលក្រុមហ៊ុនគេឲ្យឈ្មោះថាឯកជនហ្នឹងគឺមានគណៈបកកុម្មុយនីសចិននៅពីក្រោយទាំងអស់ណាអញ្ចឹងយើងពឹងពាក់លើគេទាំងស្រុងយើងបាត់បង់ឯករាជ្យហើយអញ្ចឹងយើងត្រូវការពារឯករាជ្យពីប្រទេសណាក៏យើងត្រូវការឯករាជ្យដែរយើងត្រូវដេញថ្លៃយើងត្រូវឲ្យក្រុមហ៊ុនពីប្រទេសខាងលិចឲ្យប្រទេសខាងលិចខ្លួនឯងហ្នឹងណាចូលរួមដើម្បីសាងសង់ប្រែកហ្នឹងនឹងបានខ្ញុំមានការកក់ក្តៅក្នុងចិត្តថាគេអត់យកប្រែកហ្នឹងទៅបម្រើផលប្រយោជន៍ណាមួយដែលនាំគ្រោះថ្នាក់ឲ្យយើងឯងបើចិនយកប្រែកហ្នឹងណាហើយខ្ញុំមានហេតុផលសង្ស័យថាចិនមានបំណងបែបហ្នឹងយកប្រែកទៅបម្រើផលប្រយោជន៍ចិនតែឯងចិនហើយរឿងយោធារឿងយុទ្ធសាស្ត្ររឿងអីនេះគឺវានាំមកគ្រោះថ្នាក់នៅប្រទេសកម្ពុជាចិនបានធ្វើឲ្យប្រទេសកម្ពុជារងទុក្ខវេទនាគ្រោះថ្នាក់ពីព្រោះចង់យកប្រទេសកម្ពុជាហ្នឹងធ្វើជាឈ្នន់ដើម្បីទៅរករឿងប្រទេសជិតខាងដើម្បីបំរើផលប្រយោជន៍ចិនមិនមែនផលប្រយោជន៍ខ្មែរអញ្ចឹងយើងកុំលេងល្បែងហ្នឹងយើងលេងល្បែងហ្នឹងដោយហ៊ុនសែនលេងល្បែងហ្នឹងណាដោយហ៊ុនសែនលេងភ្លើងតែយើងលេងភ្លើងវាឆេះផ្ទះយើងវាឆេះផ្ទះខ្លួនយើងអញ្ចឹងថៃបានហ៊ុនសែនយើងសួរចំនួនដែលសំខាន់ថៃបានហ៊ុនសែនទៅពឹងពាក់ចិនដោយខ្មែរក្រហមដោយប៉ុលពតគេបានហ៊ុនសែនដោយប៉ុលពតម្លេះមិនក៏មិនទៅពឹងពាក់លោកសេរីសូម្បីតែវៀតណាមគេឆ្លាតគេពឹងពាក់អាមេរិកគេបានវិនិយោគគេមានក្រុមហ៊ុនអាមេរិកមកបោះទីតាំងដូចជាទូរស័ព្ទដៃ iPhone ឥឡូវមកផលិតនៅប្រទេសវៀតណាមចំណេញការងារចំណេញប្រជាពលរដ្ឋវៀតណាមគឺថាបើយើងទៅអែបជាមួយអាមេរិកណាលោកសេរីវាចំណេញច្រើនជាងតែបើទៅអែបជាមួយចិនដូចសម័យខ្មែរក្រហមក៏អញ្ចឹងសម័យហ៊ុនសែនក៏ឥឡូវក៏អញ្ចឹងចំណេញអីជាមួយចិនអាចគ្រោះថ្នាក់ដោយសារចិននឹងថែមទៀតអាហ្នឹងអាចម្រើស
ីព្រោះហ៊ុនសែនគាត់ជាជនប្រជាគាត់ត្រូវការការការពារពីបរទេសហើយបរទេសនឹងបរទេសចិនកុម្មុយនីសដោយកាលសម័យប៉ុលពតខ្ញុំនិយាយអញ្ចឹងបើប្រទេសកម្ពុជាជាអ្នកប្រជាធិបតេយ្យមានអ្នកដឹកនាំជាអ្នកប្រជាធិបតេយ្យអត់ត្រូវការរំពឹងលើចិនទាំងស្រុងដោយហ៊ុនសែនឥឡូវនេះទេបាទលោកសំរងស៊ីអ្នកវិភាគលើកឡើងថាប្រេជីហ្វូណនគឺជាមធ្យោបាយដែលខ្មែរអាចរើខ្លួនពីវៀតណាមយ៉ាងហោចណាស់ជំហានបឋមគឺមិនស្ថិតនៅក្រោមការគាបសង្កត់របស់វៀតណាមលើវិស័យដឹកជញ្ជូនតាមផ្លូវទឹកទៅកាន់ផែទឹកជ្រៅដែរបើលោកប្រឆាំងទៅនឹងការប្រជីប្រេកនេះវាហាក់មកកប់ន័យថាលោកមិនចង់ឲ្យខ្មែររើខ្លួនពីវៀតណាមតើចំណុចនៃការលើកឡើងរបស់អ្នកវិភាគនេះលោកយល់ឃើញបែបណាដែរទៅលោកសំរងស៊ីនឹងជាគំនិតរះកំផែលពីព្រោះដោយខ្ញុំនិយាយបាច់មែនអ្វីដែលមានប្រយោជន៍ពិតប្រាកដសារៈសំខាន់ធំធេងមែនទែនណាមិនក៏យើងមិនគិតតាំងពីមុនហើយឥឡូវបើថាគិតឥឡូវនេះចោះយើងត្រូវធ្វើកុំរំពឹងលើប្រទេសណាមួយធ្វើដោយប្រើប្រាជ្ញាធ្វើដោយការចូលរួមពីប្រទេសជាច្រើនពីក្រុមហ៊ុនជាច្រើនបើយើងពឹងពាក់តែប្រទេសតែមួយណាហើយប្រទេសនោះប្រទេសកុម្មុយនីសហើយគេឲ្យគេប្រើក្រុមហ៊ុនគេតែមួយក្រុមបញ្ជាគណៈបកកុម្មុយនីសចឹងបើយើងរំពឹងលើមនុស្សតែមួយហ្នឹងគឺគ្រោះថ្នាក់ធំហ៎មិនមែនរឿងតែសេដ្ឋកិច្ចទេរឿងនយោបាយរឿងយោធារឿងអីហ្នឹងហើយកុំស្មានថាតែជីកប្រេកហ្នឹងល្អណាស់ដល់ឥឡូវយើងមើលប្រេកវិនទេមើលប្រេកដែលជីកណាប្រេកវិនទេជែកជីកនៅក្នុងដែនដីខ្មែរសោះណារឿងអីឥឡូវនឹងយួនយកប្រេកវិនទេហ្នឹងអញ្ចឹងអ្នកដែលនិយាយហ្នឹងខ្ញុំនិយាយស្រួលពេកវាមានលក្ខខណ្ឌផ្សេងទៀតបើយើងធានាអធិបតីជាតិរបស់យើងហើយបើរំពឹងឲ្យចិនការពារអធិបតីភាពយើងណាអត់ផ្លូវទេគ្មានចិនមកលើកតបមកការពារខ្មែរយើងត្រូវគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសអានឹងកិច្ចព្រមព្រៀងអន្តរជាតិហ្នឹងហើយដែលធានាពលរដ្ឋភាពទឹកដីយើងយ៉ាងពិតប្រាកដបាទអរគុណច្រើនលោកសំរងស៊ីអ្នកវិភាគដដែលបានលើកឡើងថាវិធីល្អបំផុតដែលអាចការពារទឹកដីខ្មែរពីមហិច្ឆតាឈ្លានពានរបស់វៀតណាមបានគឺអ្នកប្រជាធិបតេយ្យឈ្នះដឹកនាំប្រទេសដាក់ប្រទេសឲ្យអភិជាក្រិតប្រឹងអភិវឌ្ឍសេដ្ឋកិច្ចនិងប្រើច្បាប់អន្តរជាតិប៉ុន្តែសំណួរដែលពិបាករកចម្លើយថាតើអ្នកប្រជាធិបតេយ្យឈ្នះនៅពេលណាហើយបើយូពេកស្រាប់តែវៀតណាមត្រួតត្រាកម្ពុជាបានមុនដូច្នេះខ្លាចមានវាសនាដូចកម្ពុជាក្រោមគេថាមិនគួរបដិសេធការសាងសង់ប្រេជីកហ្វូណននិងវត្តមានកងទ័ពចិនដើម្បីទប់ទល់ការឈ្លានពានរបស់វៀតណាមនោះទេចំណុចនេះលោកយល់ឃើញបែបណាដែរទៅលោកសំរងស៊ីបាទនឹងចិត្តចេះសឹកតែសេណារីយ៉ូដែលយើងសម័យថាចិននឹងលើកតបមកការពារកម្ពុជាមែនទេពេលណាចិនត្រូវបញ្ជូនតបមកស្រុកខ្មែរគឺដើម្បីទៅច្បាំងជាមួយវៀតណាមហើយបើច្បាំងមួយវៀតណាមឬបរទេសមកច្បាំងគ្នាលើទឹកដីប្រទេសកម្ពុជាយើងខ្ទេចអញ្ចឹងយើងកុំលេងល្បែងហ្នឹងអ្វីនៃការពារទឹកដីយើងបានល្អប្រសើរកក់ក្រៅជាគេបំផុតគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងត្រូវជំរុញទាំងផ្ទៃក្នុងទាំងពិភពលោកអន្តរជាតិឲ្យគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទនឹងហើយដែលជាមជ្ឈបាយដែលឈរលើច្បាប់អន្តរជាតិហើយច្បាប់អន្តរជាតិយើងមានមូលដ្ឋាននេះគឺយើងអាចនិយាយគ្នាបានជាមួយប្រទេសដែលជាហត្ថលេខីទាំងអស់បាទលោកមានប្រសាសន៍ថាចិននឹងមិនអាចបញ្ជូនកងទ័ពរបស់ខ្លួនមកជួយប្រទេសផ្សេងទៀតទេប៉ុន្តែតាមការសង្កេតឃើញរបស់លោកដូចថាលោកដឹងស្រាប់ហើយអាមេរិក
ធ្លាប់តែបញ្ជូនកងទ័ពទៅធ្វើសង្គ្រាមនៅអ៊ីរ៉ាក់នៅអាហ្វហ្គានីស្ថាននៅអីផ្សេងៗប៉ុន្តែក្នុងរយៈពេលជាច្រើនឆ្នាំមកហើយនេះគឺថាយើងមិនដែលឃើញចិនបានបញ្ជូនកងទ័ពទៅជួយប្រទេសណាមួយទេសូម្បីតែប្រទេសហ្នឹងតែជាសម្ព័ន្ធភាពសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់ចិនក៏ដោយដូចជាប្រទេសភូមាឥឡូវនេះកំពុងតែច្បាំងគ្នាហើយកងទ័ពរបស់អ្នកស្រីអង្សានស៊ូជីក៏កំពុងតែដណ្ដើមកាន់កាប់ទៅនឹងទីតាំងជាច្រើនរបស់រដ្ឋាភិបាលផ្ដាច់ការមានអំលាំងដែរតើចំណុចនេះលោកមើលឃើញកម្រិតណាដែលទៅពាក់ព័ន្ធទៅនឹងបញ្ហាកងទ័ពចិននេះបាទលោកសំអាងស៊ីពេលណាឬថាបើចិនបញ្ជូនកងទ័ពមកស្រុកខ្មែរណាបាទគឺដើម្បីច្បាំងជាមួយវៀតណាមហើយហើយច្បាំងទ្រង់ទ្រាយធំមិនមែនច្បាំងតែតាមតងព្រំផ្ទុលដែនកម្ពុជាវៀតណាមទេច្បាំងទៅដែនសមុទ្រណោះដែនសមុទ្រចិនខាងត្បូងដែនអាកាសគឺច្បាំងគ្នាធំប្រទេសកម្ពុជាគាត់ជាសមរភូមិមួយក្នុងចំណោមសមរភូមិដទៃទៀតពេលនឹងប្រទេសកម្ពុជាទីឲ្យលេះឲ្យលេះឲ្យបរទេសមកច្បាំងគ្នាលើទឹកដីប្រទេសកម្ពុជាដែលឲ្យចិនមកសាងសង់មូលដ្ឋានសឹកនៅរៀមគឺខុសធំហ៊ុនសែនគាត់ថាគាត់មិនដែលខុសទេប៉ះតែនេះខុសធំយើងមិនត្រូវឲ្យបរទេសណាក៏ដោយមកសាងសង់មូលដ្ឋានសឹកណាមួយនៅលើទឹកដីប្រទេសកម្ពុជាទេអានេះលេងភ្លើងសក្ដិសាស្ត្រនាំមកថ្នាក់ដល់ប្រទេសកម្ពុជាឥឡូវមើលមើលចិនមានបានមកការពារប៉ុលពតទេការពារខំប៉ុលពតខំអេតខំបំរើចិនដល់ប៉ុណ្ណឹងប៉ុន្តែចិនអត់មានមកជួយបាទប៉ុតប៉ុតទេហើយបើចិនមកមានរឿងអីផ្សេងធំហ៎គឺមានសង្គ្រាមធំហ៎ហើយពេលមានសង្គ្រាមធំគឺប្រទេសកម្ពុជាយើងរងគ្រោះធ្ងន់ចា៎លោកសំមេស៊ីមានមតិខ្លះលើកឡើងថាមេដឹកនាំនយោបាយកម្ពុជាកម្ពុជាដូចជារូបលោកផ្ទាល់និងលោកហ៊ុនសែនគួរប្រើប្រាស់ឱកាសនៃការសង់ព្រែកជីកព្រែកហ្វូណននេះដើម្បីចរចាផ្សះផ្សាបង្រួបបង្រួមជាតិប្រសើរជាជាងយករឿងនេះទៅវាយប្រហារគ្នាតើលោកហ៊ុនសែនយល់ព្រមសម្រុះសម្រួលនយោបាយប្រសិនបើលោកហ៊ុនសែនយល់ព្រមសម្រុះសម្រួលនយោបាយជាមួយរូបលោកទៅលើបញ្ហានេះតើលោកនឹងយល់ព្រមគ្រប់គ្រងមានការជីកប្រេងនេះដែរទេបាទលោកសំនាក់ស៊ីខ្ញុំសូមឲ្យមានការយោគយល់យល់ព្រមឯកភាពគ្នាលើការបោះឆ្នោតមុននឹងគិតរឿងប្រេងរឿងអីនោះនាំយើងត្រឡប់ទៅលិនឯកភាពឬការបោះឆ្នោតបោះឆ្នោតដោយសេរីនិងយុត្តិធម៌ឲ្យមានភាពក្លាហានប្រឈមមុខជាមួយនឹងការវិនិច្ឆ័យរបស់ប្រជារាស្ត្រអ្នកប្រជាធិបតេយ្យគឺមានចំហបែបហ្នឹងហើយបើជនផ្ដាច់ការនាំយើងបន្លំអូសទៅខាងឆ្វេងខាងស្ដាំអត់ថ្លឹងថ្លែងវាមិនចំណេញប៉ុន្តែវាខាតវាខាតធំណាស់នាំយើងឈ្មោះទៅរកគ្រោះថ្នាក់គំតលេងសើជាមួយមនុស្សដូចហ៊ុនសែនគាត់ថាប្រមាណ40ឆ្នាំហើយគាត់ដឹកនាំប្រទេសគាត់ដឹកនាំត្រូវទាំងអស់គាត់ដឹកនាំខុសច្រើនណាស់អញ្ចឹងហើយបានសក់យើងខ្ទេចខ្ទីឥឡូវសួរមើលថាសក់ខ្មែរយើងលូតលាស់អភិវឌ្ឍជាងប្រទេសជិតខាងនេះឬក៏ឆ្ងាយអន់ជាងប្រទេសជិតខាងឆ្ងាយណាស់យើងអត់ជាងគេឆ្ងាយណាស់ដោយសារមេដឹកនាំយើងគំរូអញ្ចឹងជឿទៅតែឆែកជាមួយមនុស្សគំរូទៅយកកំណត់ពីមនុស្សគំរូអត់មានអីរីកចម្រើនទេលោកសំរងស៊ីហេតុអ្វីបានជាលោកហ៊ុនសែនស្អប់រូបលោកខ្លាំងម្ល៉េះបាទពីព្រោះខ្ញុំជានិមិត្តរូបនៃការផ្លាស់ប្ដូរនៃការបញ្ចប់របបប្រជានៃការបញ្ចប់ទំលាប់គ្រួសារនិយមអំពើពុករលួយពីព្រោះហ៊ុនសែនគាត់ស្អប់ខ្ញុំពីរឿងបុគ្គលខ្ញុំអត់មានស្អប់រឿងបុគ្គលទេរឿងបុគ្គលខ្ញុំអត់រវល់ទេខ្ញុំរវល់តែរឿងបញ្ហាជាតិ
អ្នកណាធ្វើអីតាក់ទងនឹងបញ្ហាជាតិខ្ញុំវិនិច្ឆ័យប៉ុន្តែរឿងបុគ្គលខ្ញុំអត់វិនិច្ឆ័យទេប៉ុន្តែហ៊ុនសែនគាត់ថាខ្ញុំជន់ជើងគាត់អីណាអារឿងបុគ្គលថាខ្ញុំនិយាយស្ដីអីចេះចាអានោះរឿងបុគ្គលថាកុំចាប់អារម្មណ៍រឿងបុគ្គលឥឡូវនិយាយពីរឿងគោលការណ៍ឥឡូវហ៊ុនសែនថាប៉ុន្តែចេះរឿងបុគ្គលអានោះរឿងបុគ្គលទៅចោះថាប៉ុន្តែក្នុងរយៈពេលថ្មីថ្មីនេះដូចថាសមាជិករបស់លោកមន្ត្រីរបស់លោកនឹងបាននាំគ្នាចុះចូលទៅលោកហ៊ុនសែនជាបន្តបន្ទាប់ក្នុងនោះមានលោកជាពូចមានលោកកុងសភាអីជាដើមបានទៅចុះចូលជាមួយលោកហ៊ុនសែនអស់ទៅហើយតើចំណុចនេះលោកមានការបកស្រាយកម្រិតណាដែរទៅលោកសំមិនស៊ីខ្ញុំមែនតើខ្ញុំអនុហ៊ុនសែនគាត់ភ័យគាត់ដេកអត់លក់គាត់ខ្លាចនិយាយមិនថាពេលខ្ញុំរៀបចំទៅប្រទេសកម្ពុជាម្ដងដឹងលឺសូគម្រូនោះគឺគាត់ភ័យស្លន់ស្លោគាត់ដឹងថាពេលណាខ្ញុំទៅដល់ណាច្បាស់ជាព្រឹត្តិការណ៍អីធំហើយអញ្ចឹងគាត់ត្រូវកាត់ដៃកាត់ជើងខ្ញុំមុនគាត់នឹកស្មានគាត់កាត់ដៃកាត់ជើងខ្ញុំគាត់កាត់ទាំងមើលដៃខ្ញុំកុំឲ្យសល់អីទាំងអស់ឲ្យតែសល់គុណសំរងស៊ីនឹងមួយហើយអានោះគាត់ថាគាត់នឹងរួចខ្លួនអត់មានអាហារមកអាចធ្វើឲ្យគាត់បាត់បង់អំណាចទេប៉ុន្តែសម្រាប់រូបលោកផ្ទាល់លោកចង់ទៅប្រទេសកម្ពុជាដែរសប្តាហ៍នេះខ្ញុំចង់ឃើញស្រុកយើងងើបពីភាពដូចថាស្ទើរតែស្លាប់បាទកម្ពុជាដូចជាម្ដាយខ្ញុំចឹងបើម្ដាយខ្ញុំផងម្ដាយយើងទាំងអស់គ្នាផងបើម្ដាយយើងឈឺយើងចង់ជួយម្ដាយយើងជួយឲ្យគាត់រួចផុតពីគ្រោះថ្នាក់អញ្ចឹងអ្វីដែលខ្ញុំអាចធ្វើបានខ្ញុំនឹងធ្វើទាំងអស់ដើម្បីឲ្យម្ដាយវិទ្យភូមិរបស់ខ្ញុំរួចផុតពីគ្រោះថ្នាក់ប៉ុន្តែអ្នកដែលចូលទៅប្រទេសកម្ពុជាអ្នកដែលចង់ទៅចូលជួយប្រទេសកម្ពុជានោះភាគច្រើនគឺថាត្រូវតែសុំទោសលោកហ៊ុនសែនជាមុនតើសម្រាប់លោករូបលោកតើនឹងអនុវត្តទៅនឹងយុទ្ធសាស្ត្រនៃការសុំទោសលោកហ៊ុនសែនដោយអ្នកដទៃនឹងទៀតដែរទេបាទអូយមានរឿងអីទៅធ្វើអញ្ចឹងហើយគិតថាហ៊ុនសែនត្រូវសុំទោសប្រជារាស្ត្រខ្មែរប៉ុន្តែលោកធ្លាប់បានសុំទោសលោកហ៊ុនសែនកាលពីពេលកន្លងទៅតើហើយដែរមិនអញ្ចឹងទេលោកហ៊ុនសែនគាត់ងងគាត់មិនយល់ថាពាក្យសុំទោសហើយពាក្យសោកស្ដាយវាខុសគ្នាខ្ញុំមិនដែលប្រើពាក្យសុំទោសទេខ្ញុំថាសោកស្ដាយសោកស្ដាយថាហ៊ុនសែនឯងឆ្លើយណាហ៊ុនសែនឯងក្បត់ជាតិខ្ញុំសោកស្ដាយណាស់ព្រោះខ្ញុំមានសុំទោសហ៊ុនសែនរឿងអញ្ចឹងណាបាទបាទប៉ុន្តែក្នុងរយៈពេលចុងក្រោយនេះនៅពេលដែលសកម្មជនរបស់លោកឧទ្ធរឥឡូវលោកមិញបាននិយាយថាលោកហ៊ុនសែនចង់ទុកឲ្យលោកតែមកប្រឡងរូបលោកទេហើយអស់កូនចៅរបស់លោកអស់ទៅហើយគេទាញយកទៅអស់ទៅហើយតើលោកហ៊ុនសែនអាចនឹងខ្លាចអីទៀតហើយលោកខ្លាចអីទៀតនៅក្នុងការធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាបាទលោកសំរងស៊ីបើសិនជាមានតែការចាប់ខ្លួនរបស់លោកក៏ដោយមានការផ្ដន់ទាទោសលោកជាង30ឆ្នាំក៏ដោយតើការផ្ដន់ទាទោសនេះលោកខ្លាចដែរទេយើងបែងចែកអ្វីដែលលោកសារ៉ាដាសួរខ្ញុំបែងចែកបែងចែកសំណួរជា2ផ្នែកបាទសំណួរទី1ថាឥឡូវហ្នឹងគឺហ៊ុនសែនគាត់ធ្វើឲ្យខ្ញុំឯកោហើយបាទឯកោអស់ទៅហើយបាទអ្នកនៅជុំវិញខ្ញុំហ្នឹងចុះចូលហ៊ុនសែនទាំងអស់ហើយនឹងគាត់គិតចឹងខុសហើយគិតចឹងខុសហើយពីព្រោះអ្នកដែលនៅជាមួយខ្ញុំហ៎មិនមែនចង់បានតំណែងចង់បានលៀបសក្ការៈចង់បានលុយទេអ្នកដែលនៅជាមួយខ្ញុំតស៊ូជាមួយខ្ញុំពីព្រោះពួកគាត់មានឧត្តមគតិដូចខ្ញុំគាត់មានទឹកចិត្តដូចខ្ញុំខ្មែរយើងទាំងនៅក្នុងស្រុកទាំងនៅក្រៅប្រទេសណាបែងចែកជា2ប្រភេទប្រភេទមួយគឺមនុស្សសប្បាយចង់តែសប្បាយចេះតែសប្បាយអានឹងគេគ្រប់គ្រងហ៊ុនសែនទាំងអស់ហ
ើយប្រភេទមួយទៀតអ្នកឈឺចាប់បើឈឺចាប់ឈឺឆ្អាលអាណិតប្រជារាស្ត្រខ្មែរនឹងគឺឧត្តមគតិស្នេហាជាតិហើយអ្នកដែលមានឧត្តមគតិស្នេហាជាតិគេនៅជាមួយខ្ញុំគេមិនទៅចោះចោលគេមិនទៅចង់បានលុយតំណែងថោកទាបពីហ៊ុនសែនទេហ៊ុនសែនគាត់យល់ខុសខាងមុនគាត់ប្រាប់ខ្ញុំថាគាត់បាននិយាយជាមួយប្រពន្ធគាត់ថាក្រុមគ្រួសារហ៊ុនសែនថាឆ្ងល់ថាសំរងស៊ីបានលុយពីណាមកច្រើនម៉េះបានប្រជារាស្ត្របោះឆ្នោតឲ្យគាត់ច្រើនម៉េះគឺយ៉ាងគេគាត់យល់ខុសស្មានតែប្រជារាស្ត្រប្រមាណ3លានអ្នកណាបោះឆ្នោតឲ្យគណៈបកណាមួយដែលខ្ញុំដឹកនាំដោយសារខ្ញុំទិញដោយខ្ញុំឲ្យលុយខុសស្រឡះគឺបោះឆ្នោតដោយទឹកចិត្តតែអ្នកដែលបោះឆ្នោតឲ្យហ៊ុនសែនអ្នកដែលរត់ចូលហ៊ុនសែនហ្នឹងគឺគេត្រូវការលុយមែនអានឹងរឿងគេទេតែដែលអ្នកនៅជាមួយខ្ញុំរាប់មិនអស់រាប់មិនអស់មានតែកើនកាន់តែច្រើនឡើងពីព្រោះមនុស្សជួចចាប់កាន់តែច្រើនមនុស្សដែលស្រឡាញ់សេរីភាពនៅយុត្តិធម៌កាន់តែច្រើនដូច្នេះអ្នកចិត្តបតៃកម្លាំងចិត្តបតៃគឺកាន់តែខ្លាំងមិនមែនកាន់តែខ្សោយដូចហ៊ុនសែននឹកស្មានឃើញអ្នកខ្លះទៅចោះចូលគាត់ហ្នឹងមិនមែនទេហ្នឹងមិនមែនបង្ហាញថាមិនមែនថាបង្ហាញថាហ៊ុនសែនខ្លាំងទេហ៊ុនសែនអន់ទេបានមនុស្សដែលចោះចូលគាត់ដោយសារលុយដោយសារផលប្រយោជន៍ផ្ទាល់ខ្លួនតែមនុស្សដែលស្រឡាញ់ជាតិនៅជាមួយសំរងស៊ីបាទចុះចំណុចមួយចំណុចទៀតលោកសំរងស៊ីពាក់ព័ន្ធទៅនឹងឧទាហរណ៍ថាបើទោះបីជាលោកហ៊ុនសែនចេញដីកាចាប់ខ្លួនលោកដាក់លោកក្នុងជីខ្មៅបិទជើងហោះហើរគ្រប់អាកាសចរអីក៏ដោយតើចំណុចណាវិធីណាផ្លូវណាដែលលោកអាចដូចថាពុះពៀធ្វើដំណើរទៅជួយមេតុប្រទេសដែលលោកចាត់ទុកថាជាម្ដាយដែលកំពុងមានជំងឺនឹងបានហ្នឹងបាទលោកសំរងស៊ីឥឡូវណាពេលណាហ៊ុនសែនលុបបំរាមមិនឲ្យក្រុមហ៊ុនអាកាសចរដឹកខ្ញុំទៅប្រទេសកម្ពុជាពេលណាហ៊ុនសែនឈប់សម្លុតប្រជារាស្ត្រខ្មែរថាអ្នកណាមកទទួលសំរងស៊ីនឹងមានទោសខ្ញុំសុំតែពីរណាឲ្យលើកបំរាមដើម្បីឲ្យយន្តហោះណាមួយដឹកខ្ញុំទៅដល់ប្រទេសកម្ពុជាទី1ហើយទី2ឲ្យហ៊ុនសែនឈប់សម្លុតប្រជារាស្ត្រខ្មែរបើអ្នកណាចង់មកទទួលខ្ញុំទួលតាមច្រកណាមួយតាមពលានយន្តហោះណាមួយដែលខ្ញុំទៅដល់ប្រទេសកម្ពុជាឲ្យគេមកដោយសេរីកុំសម្លុតគេកុំធ្វើបាបគេបើបានតែពីហ្នឹងណាលក្ខខណ្ឌពីហ្នឹងណាគឺហើយមិនមែនជាលក្ខខណ្ឌអីតឹងតែងទេគឺគ្រាន់តែជាការធម្មតាតើរឿងអីហាមឃាត់មិនឲ្យអាកាសយន្តហោះណាមួយដឹកខ្ញុំរឿងអីហើយទី2រឿងអីទៅរករឿងប្រជាបរតទៅសម្លុតប្រជាបរតថាកុំឲ្យមកទទួលសំរងស៊ីណាចង់ទទួលណាស្រាញ់ចិត្តទៅណាគឺហួយទៅចាប់មនុស្សស្មោះត្រង់ឲ្យថាមនុស្សច្រើនចង់មកប្រមូលផ្ដុំគ្នាធ្វើដំណើរតាមផ្លូវមកជួបជុំគ្នាជាមួយសំរងស៊ីកន្លែងណាមួយរឿងអីចាប់គេដាក់គុករឿងអីសម្លុតគេឥឡូវហ្នឹងមិនទាន់រួចខ្លួនទេនៅតែបន្តទៀតយករឿងអាលេសដែលថាមានមនុស្សដែលចាំទទួលខ្ញុំឬចង់រៀបចំស្វាគមន៍ខ្ញុំថ្ងៃ9ខែវិច្ឆិកាឆ្នាំ2019ហ្នឹងនៅជាប់គុកនៅឡើយទេហើយចាប់ទៀតអត់មានរឿងអាលេសអីដែរចាប់ព្រោះអាលេសកដៅហ្នឹងបាទពាក់ព័ន្ធទៅនឹងគម្រោងមាតុភូមិនិវត្ត9វិច្ឆិកាខែឆ្នាំ2019ហ្នឹងក៏មានគម្រោងមាតុភូមិនិវត្តលើកទី2លើកទី3រហូតមកទល់ពេលនេះតើមានគម្រោងមាតុភូមិនិវត្តផ្សេងទៀតដែរទេលោកសំរងស៊ីបាទស៊ីសងខ្ញុំនៅឈីបអឺរ៉ុបវាឆ្ងាយទៅជីះយន្តហោះមិនអាចទៅតាមផ្លូវគោកទេទៅជីះយន្តហោះបាទតែឥឡូវហ៊ុនសែនគម្រាមបាញ់យន្តហោះទ
ម្លាក់ថាយើងហោះណាដឹកសំរងស៊ីនឹងបាញ់ចម្លាក់ថាបើស្លាប់សំរងស៊ីម្នាក់ឯងទៅដល់វាមិនអីទេចំពោះខ្ញុំណារឿងអីទៅអ្នកនឹងគេជិះយន្តហោះជាមួយខ្ញុំគេដឹងអីខ្ញុំគេអត់ទៅស្គាល់ខ្ញុំផងទៅបាញ់យន្តហោះគេលាក់យន្តហោះមិនស្លាប់មនុស្សច្រើនអញ្ចឹងអាទង្វើនោះគេហៅថាទង្វើភេរវកម្មហ៊ុនសែនជាភេរវកម្មអញ្ចឹងហ៊ុនសែនត្រូវប្រាប់ក្រុមហ៊ុនអសិជោថាអត់ទេអត់មានវិធានការអីបាញ់យន្តហោះទម្លាក់អត់មានវិធានការអីចាប់អ្នកបើកបរយន្តហោះដាក់គុករឹបអូសយន្តហោះគេអីមានការគម្រាមកំហែងបែបហ្នឹងណាហ៊ានដាក់ខ្ញុំណាមានសេរីភាពសេរីភាពធ្វើដំណើរបានអាហ្នឹងខ្ញុំនឹងទៅភ្លាមហើយសុំឲ្យអ្នកដែលចង់មកគ្រប់គ្រងខ្ញុំហ្នឹងហ៊ុនសែនភ័យណាស់ពេលដឹងថាខ្ញុំទៅដល់បើប្រជារាស្ត្រមកគ្រប់គ្រងខ្ញុំហ្នឹងគឺទុកអស់ជាប់ហើយទុកអស់ជាប់ហើយពេលហ្នឹងគឺមនុស្សចាំតែប្រជាពលរដ្ឋ 90% គឺចាំតែងើបឯងបើឱកាសមកដល់មេមកដល់ពេលហ្នឹងប្រជាពលរដ្ឋងើបហើយអញ្ចឹងបានហ៊ុនសែនភ័យណាស់វត្តមានរបស់ខ្ញុំមិនមែនចាំឃើញរូបរាងសំរងស៊ីរាងកាយសំរងស៊ីឯងស្រមោលសំរងស៊ីក៏ហ៊ុនសែនខ្លាចដែររូបថតសំរងស៊ីក៏ហ៊ុនសែនខ្លាចដែរសំលេងសំរងស៊ីក៏ហ៊ុនសែនខ្លាចដែរអញ្ចឹងបានធ្វើបាបគណៈបកដែលខ្ញុំបានចូលរួមបង្កើតជាមួយគណៈបកដែលមានឧត្តមគតិដោយខ្ញុំតាំងពីដើមទីហ្នឹងហើយគាត់តាមដានជាបាតសមោលសំរងស៊ីបរដកសំរងស៊ីបាទលោកមានប្រសាសន៍ថាបើសិនជាលោកទៅគឺថាអ្នកគ្រប់គ្រងមានច្រើនហើយពេលនោះអាចដល់ទៅ 90% ឯណោះមកគ្រប់គ្រងមកទទួលលោកមិនអញ្ចឹងទេខ្ញុំអត់ថាអញ្ចឹងទេខ្ញុំថាក្នុងចិត្តនោះក្នុងចិត្តចិត្តមនុស្សណាខ្ញុំថាអ្នកដែលស្រឡាញ់យុត្តិធម៌នៅស្រុកឯ 90% អ្នកដែលសប្បាយណាសប្បាយពៀលាអាវ៉ាសែចង់បានទៅលុយអត់ខ្វល់ពីវាស្នាប្រទេសជាតិយ៉ាងច្រើនណាស់ 10% 10% ប៉ុន្តែអ្នកដែលមកទទួលលោករំពឹងថាមានប្រមាណភាគរយប្រសិនបើលោកធ្វើដំណើរទៅដល់ប្រទេសកម្ពុជាមែនមិនចាំបាច់ 90% ទេថែ 5% ហ្នឹងវាគ្រប់គ្រាន់ហើយហើយខ្ញុំចង់មកតាមថៃពីពោះពលករខ្មែរនៅថៃ2លានអ្នក 5% ហ្នឹង 5% ហ្នឹងបើគិតជាតួលេខប្រមាណទៅលោកសំរងស៊ីអាចបញ្ជាក់បានទេក្នុង10លានណា 10% វា1លាន 5% វា500,000អ្នកបាទ500,000ប៉ុន្តែមិនមែនមកនៅមកកន្លែងតាមដងផ្លូវទូទាំងប្រទេសកម្ពុជាកាលខ្ញុំទៅដល់ទីក្រុងភ្នំពេញកាលឆ្នាំ2003ហ្នឹងវា2-3,000,000អ្នកទៅហើយអញ្ចឹង500,000អ្នកហ្នឹងខ្ញុំជឿថាទូទាំងប្រទេសកម្ពុជាមិនចាំបាច់ដល់500,000ទេខ្ញុំជឿថាតែ100,000ហ្នឹងណាតែ 50,000 ហ្នឹងណាក៏ហ៊ុនសែនធ្វើឲ្យអស់បានហើយពេលនោះប៉ុន្តែបើសិនជាមាន500,000អ្នកទៅចុះតើលោកគិតថាប្រជាពលរដ្ឋក្នុងទំហំ500,000អ្នកនេះអាចដណ្ដើមកាន់កាប់អំណាចពីលោកហ៊ុនសែនបានដែរទេនៅពេលនោះស៊ីសងកងកម្លាំងប្រដាប់អាវុធដែលហ៊ុនសែនភ័យហ៎បាទគឺកងកម្លាំងប្រដាប់អាវុធនិងការពារប្រជារាស្ត្របាទហ៊ុនសែនបញ្ជាថាឲ្យទៅបាញ់សម្រាប់ប្រជារាស្ត្រអ្នកណាមកទទួលសំរងស៊ីហ៊ុនសែននឹងបាញ់សម្រាប់នេះគាត់និយាយហើយតើគាត់ថាឲ្យជីកត្រង់ឆេឲ្យដាក់កំភ្លើងយន្តឲ្យបាញ់ជ្រួចណាបាញ់មកលើអ្នកដែលមកគ្រប់គ្រងសំរងស៊ីមានន័យតែមកទទួលសំរងស៊ីអញ្ចឹងបានគាត់ភ័យមែនទេគាត់ភ័យណាស់រឿងហ្នឹងតែខ្ញុំជឿថាប៉ុន្តែលោកសំរងស៊ីសូមកាត់លោកបន្តិចថាលោកនិយាយថាបើសិនជាមានមនុស្សតែ500,000នាក់វាគឺថាអាចនឹងមានបញ្ហាបាទបញ្ហាខ្ញុំថា
50,000ចុងក្រោយខ្ញុំថាតែ50,000 50,000ទេថា50,000អ្នកចុះបាទប៉ុន្តែកាលពីបាតកម្មអំឡុងឆ្នាំ2013 2014ក្រោយការបោះឆ្នោតរួចនោះគឺថាបាតកម្មនឹងដឹកនាំគ្នាច្រើនណាស់ដល់ទៅជាការវិភាគរបស់អ្នកខ្លះគឺថាអាចទៅដល់2លានអ្នកឯណោះបាតកម្មនោះគឺថាដង្ហែសូម្បីតែកតុយនឹងមិនទាន់ផុតពីវត្តភ្នំផងហើយក្បាលនឹងមិននៅម្ដុំស្ថានទូតចិនឯណោះគឺថាច្រើនមែនទែនបាទហើយបាតកម្មនោះគឺថាធ្វើជាប្រចាំប្រហែលថ្ងៃប្រហែលយប់អីចឹងទៅទីលានប្រជាធិបតេយ្យគឺថាបើលុះច្រើនកុសកោខ្ញុំឃើញផ្ទាល់នឹងភ្នែកថែមទៅទៀតនៅវងបាតកម្មនេះប៉ុន្តែហេតុអីបានជាពេលនោះលោកបានប្រើចរន្តនេះក្នុងការគ្រប់គ្រងប្រទេសតែម្ដងទៅធ្វើដោយប្រទេសថៃមានតែប្រជាជនតែប្រមាណ100,000នាក់ហើយគេអាចគ្រប់គ្រងឬក៏យកប្រទេសតែមូលបានពីការគ្រប់គ្រងរបស់ពួករដ្ឋាភិបាលផ្ដាច់ការអីចឹងទៅចំណុចនេះហេតុអីបានជាលោកមិនព្រមធ្វើនៅពេលនោះបាទពីព្រោះយើងមិនចង់មានការបង្ហូរឈាមហើយយើងនឹកស្មានថាហ៊ុនសែននឹងគោរពឆន្ទៈប្រជារាស្ត្រខ្មែរនឹងឃើញទឹកចិត្តប្រជារាស្ត្រខ្មែររាប់20,000 2លានអ្នកដែលលោកតាន់សត្តាថាបាញ់មិញណា2លានអ្នកយើងមិននឹកស្មានថាហ៊ុនសែននឹងប្រើអំពើហិង្សាសម្លុតទៅបាញ់កម្មករនៅវែងស្រេងហើយសម្លុតនៅទីលានប្រជាធិបតេយ្យគឺគាត់ថាងើបមួយវាយមួយងើបមួយវាយមួយអញ្ចឹងយើងនឹងបដូរយុទ្ធសាស្ត្រឲ្យអត់មានឲ្យងើបមួយវាយមួយទេយើងប្រមូលផ្ដុំគ្នាហើយយើងអំពាវនាវទៅកងកម្លាំងប្រដាប់អាវុធពេលហ្នឹងបើហ៊ុនសែនបញ្ជាថាឲ្យបាញ់បាញ់អ្នកមកគ្រប់គ្រងសំរងស៊ីខ្ញុំនឹងអំពាវនាវថាកុំបាញ់ខ្មែរគ្នាឯងកុំការពារពួកជនប្រជាកុំការពារជនពាលការពារពលរដ្ឋខ្មែរឈាមជ័រដូចយើងដែលស្រឡាញ់យុត្តិធម៌ម៉ែឪយើងប្រពន្ធយើងកូនយើងដែលស្រឡាញ់យុត្តិធម៌ស្រឡាញ់តាធិបជាតិបតៃខ្ញុំជឿថាពេលនោះដល់យើងបកដកបាត់ពិសោធន៍ទៅណាកងកម្លាំងប្រដាប់អាវុធមួយផ្នែកធំអត់ធ្វើតាមហ៊ុនសែននេះនឹងអានេះធ្វើឲ្យហ៊ុនសែនភ័យពីពុកពេលប៉ុន្តែលោកសំនិស្សិតខ្ញុំសូមសួរសំណួរមួយឲ្យស្មោះត្រង់ទៅចោះថានៅពេលនោះគឺថាមានប្រជាពលរដ្ឋនឹងគឺថាសម្ដែងការរិះគន់លោកខ្លាំងណាស់ដែលថាលោកមិនព្រមនៅក្នុងប្រទេសក្នុងការដឹកនាំកម្លាំងក្នុងការទប់ទល់ជាមួយលោកហ៊ុនសែនឬក៏ទាមទារយកអំណាចមកគ្រប់គ្រងនៅក្នុងក្រមប្រជាធិបតេយ្យទេប៉ុន្តែលោកបែរជាចាក់ចេញពីប្រទេសមករៀបអាពាហ៍ពិពាហ៍របស់កូននៅក្រៅប្រទេសទៅវិញនៅពេលនោះតើចំណុចនេះលោកមានការបកស្រាយប្រាប់មហាជនបែបណាដែរទៅលោកសំនិស្សិតប៉ុន្តែពីនោះមកខ្ញុំចេញចូលប្រទេសកម្ពុជា10ដងទៅដល់ឆ្នាំ2015ណាខ្ញុំត្រូវត្រឡប់ខ្ញុំនៅកូរ៉េខាងត្បូងខ្ញុំត្រឡប់ទៅស្រុកខ្មែរវិញគេអត់ឲ្យមកគេថាទេនៅក្រៅអត់ឲ្យចូលទេអញ្ចឹងបានមានន័យថាហ៊ុនសែនខ្លាចវត្តមានរបស់ខ្ញុំអញ្ចឹងបានខ្ញុំត្រូវដកមេរៀនមែនតើវត្តមានរបស់ខ្ញុំគឺកម្លាំងប្រជាប្រដ្ឋបើកម្លាំងប្រជាប្រដ្ឋនៅជុំវិញខ្ញុំហើយកងកម្លាំងប្រដាប់អាវុធកងកម្លាំងប្រដាប់អាវុធសម្រេចចិត្តថាអត់ធ្វើតាមបញ្ជាជនប្រជាទេការពារប្រដ្ឋនិងកងកម្លាំងប្រដាប់អាវុធនឹងបដូរជំហរពេលណាដែលហ៊ុនសែនត្រូវដួលពីពុះពេលហ្នឹងគឺចាប់ផ្ដើមគឺរបបហ៊ុនសែនចាប់ផ្ដើមរលាយហើយពីពុះមានការរៀបចំឲ្យកងកម្លាំងប្រដាប់អាវុធបែចុងកណ្ដុងនិយាយឲ្យចំទៅបែចុងកណ្ដុងពេលហ្នឹងហ៊ុនសែនភ័យហើយហ៊ុនសែននឹងផាយពេលណាសំរងស៊ីទៅដល់ស្រុកខ្មែរហ៊ុនសែននឹងរត់ចេញពីស្រុកខ្មែរ
លោកសំរងស៊ីសំណួរចុងក្រោយរបស់ខ្ញុំដោយសារពេលវេលារបស់យើងដល់ទីបញ្ចប់ទៅហើយហើយក៏សូមអរគុណពេលវេលារបស់លោកដែលបានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily ក្នុងការឆ្លើយសំណួររបស់យើងក្នុងរយៈពេលប្រហែល1ម៉ោងមកនេះបាទយ៉ាងយកចិត្តទុកដាក់ហើយនឹងយ៉ាងអត់ធ្មត់ជាទីបំផុតលោកសំរងស៊ីកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2024លោកបានសរសេរនៅលើទំព័រ Facebook របស់លោកថាតុលាការទីក្រុងប៉ារីសនឹងបើកសវនកម្មកាត់ទោសក្រិតជន2នាក់មួយឈ្មោះហុយពិសិដ្ឋមួយទៀតឈ្មោះហ៊ីងប៊ុនហៀងតាក់ទងទៅនឹងអំពើភេរវកម្មក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997កន្លងទៅនៅក្នុងចុងឆ្នាំ2024ខាងមុខនេះក្រតកម្មនេះគឺជាក្រតកម្មបោកក្របបែកនៅខាងមុខរដ្ឋសភាដែលធ្វើឲ្យមនុស្ស6ដល់10នាក់ស្លាប់និងជាច្រើននាក់ទៀតជាង100នាក់ទៀតរងរបួសធ្ងន់តើចំណុចនេះលោកអាចបញ្ជាក់អំពីដំណើរការកាត់ទោសហ្នឹងបែបណាដែរទៅហើយស្ថិតនៅក្នុងលក្ខខណ្ឌកម្រិតណាដែរទៅនៅពេលនេះបាទលោកសំរងស៊ីសុំជឿតាមព័ត៌មានដែលមេធាវីខ្ញុំផ្ដល់ឲ្យខ្ញុំព័ត៌មានជាលេខលាក់អសរបាទគឺមេធាវីខ្ញុំបានជួបជាមួយនឹងចៅក្រមទទួលខុសត្រូវក្នុងរឿងនេះហើយចៅក្រមបានប្រាប់មេធាវីខ្ញុំថានឹងបើកសវនកម្មមុនដាច់ឆ្នាំនេះអាចខែ10ដល់11យ៉ាងយូរ12គឺថាមុនដាច់ឆ្នាំនេះដើម្បីកាត់ទោសកំបាំងមុខហុយសិតហើយហ៊ីងប៊ុនហៀងពីព្រោះពីរអ្នកហ្នឹងតឡាការបារាំងក៏ហៅគេវេចមកគេថាពីរអ្នកហ្នឹងឯងតែជាជនដៃដល់គេហៅមកសួរសម្លាយបញ្ជាក់អត់មកមានន័យថាខ្លួនទទួលសារភាពថាវាអញ្ចឹងបានខ្លាចអត់ហ៊ានមកឆ្លើយចំពោះមុខតឡាការបារាំងតឡាការបារាំងគេមានច្បាប់គេមានអីត្រឹមត្រូវគេមិនធ្វើអីធ្វើបាបយើងទេអានឹងគាត់មកឆ្លើយតែដល់ពីរអ្នកហ្នឹងមិនព្រមមកឆ្លើយគឺមានការកាត់ទោសហើយគេវែកមុខឃើញហើយជួនអ្នកឯងមិនព្រមមិនចង់ឆ្លើយក៏វាគេដឹងថាអ្នកឯងទទួលខមមែនហើយតែកាត់ទោសនេះបានន័យថាតឡាការបារាំងនឹងចេញពីការចាប់ខ្លួនតែម្ដងឬក៏យ៉ាងម៉េចលោកសំនឹងចេញហើយតាចេញហើយតាចេញហើយហៅមិនមកចេញពីការចាប់ខ្លួនចាប់ពីដាក់នឹងរដ្ឋភ័យទៀតអត់ហ៊ានមកជិតប្រទេសបារាំងទេហើយថ្ងៃណាមួយភ្ញាក់ផ្អើលហើយជឿគេចាប់ខ្លួននៅប្រទេសណាក៏ដោយក្រៅពីប្រទេសកម្ពុជានឹងរឿងមួយគឺកាត់មុខកាត់ក្តីដោយកំបាំងមុខណាហើយពិសេសហ៊ីងប៊ុនហៀងបាទពីនឹងទៅឈានទៅកាត់ទោសហ៊ុនសែនពពន់នឹងចេញពីការកាលមុនចង់ចេញពីការនាយករដ្ឋហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីបាទរដ្ឋបាលបារាំងថាមិនអាចចេញពីការកោះហៅឬមួយចាប់ខ្លួននាយករដ្ឋមន្ត្រីទេតែឥឡូវហ៊ុនសែនអត់មានតំណែងជានាយករដ្ឋមន្ត្រីទៀតទេអញ្ចឹងអាចចេញពីការក៏ហើយបើអត់មកចេញពីការចាប់ខ្លួនបន្ទាប់មកគឺកាត់ទោសហ៊ុនសែនដោយកាត់ហ៊ីងប៊ុនហៀងនឹងហុយពិសិដ្ឋអញ្ចឹងលោកសំរងស៊ីបើសិនជាតុលាការគេកាត់ទោសអ្នកទាំង3រូបនេះតើលោកគិតថាដីកានេះនឹងវាឈានទៅដល់ការបញ្ជាទៅដល់ប៉ូលីសអន្តរជាតិ Interpol ក្នុងការចាប់ខ្លួនអ្នកទាំងអស់នឹងដែរទេបាទអាចពីពួកវាមានឧទាហរណ៍ដូចគ្នាជាក់ស្ដែងPinochet ណា Pinochet គាត់ធ្លាប់ធ្វើប្រធានាធិបតីគាត់ដូចនេះគាត់មានអភ័យឯកសិទ្ធប៉ុន្តែណាពេលណាគាត់អស់អភ័យឯកសិទ្ធហើយគាត់អស់មែនពីពួកតឡាការអេស្ប៉ាញឯង Pinochet នៅប្រទេសឈីលីណាហើយប្រទេសឈីលីនោះជន់រងគ្រោះដោយរបប
ដោយពីណូសេខ្លួនឯងហ្នឹងគឺប្តឹងនៅតុលាការអេស្ប៉ាញប្រទេសមួយទៀតណាបាទដូចប្តឹងហ៊ុនសែនពីតែលោកហ៊ុនសែននៅមានអភ័យឯកសិទ្ធិជាប្រធានព្រឹទ្ធសភាដែរតែមិនចឹងឯងលោកសំសេអត់មានទេបើអភ័យឯកសិទ្ធិតុលាការអភ័យឯកសិទ្ធិការទូតគឺមានចំពោះតែប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលប្រមុខរដ្ឋគឺប្រធានាធិបតីឬមហាក្សត្រប្រមុខរដ្ឋាភិបាលគឺនាយករដ្ឋមន្ត្រីអញ្ចឹងហ៊ុនសែនអត់មានអភ័យឯកសិទ្ធិអីទៀតទេអញ្ចឹងរឿងហ្នឹងហ៊ុនសែនហុយពិសិដ្ឋហ៊ីងប៊ុនហៀងហ្នឹងគឺរឿងហ្នឹងវាពាក់ព័ន្ធគ្នាគេទោះណាហ៊ីងប៊ុនហៀងហើយហុយពិសិដ្ឋជាជនដៃដល់ប៉ុន្តែទទួលខុសត្រូវធំជាងគេគឺអ្នកបញ្ជាអាអ្នកបញ្ជាហ្នឹងគឺទទួលខុសត្រូវត្រូវមានធ្ងន់ជាងជនដៃដល់ទៀតបាទប៉ុន្តែលោកសំរងស៊ីបើសិនជាលោកហ៊ុនសែននិយាយថាឥឡូវសូមឲ្យតុលាការបញ្ឈប់ដីកាចាប់ខ្លួននឹងចោះឲ្យលោកក៏ដកពាក្យបណ្ដឹងដកអីចឹងពីតុលាការបារាំងហើយលោកហ៊ុនសែនថាឥឡូវលោកនឹងបើកបំរាមដកជើងយន្តហោះណាដឹកលោកមិនឲ្យដឹកមកកម្ពុជាហើយអនុញ្ញាតឲ្យចូលលោកចូលប្រទេសកម្ពុជាឡើងវិញបានតើចំណុចនេះលោកអាចនឹងពិចារណាដែរទេបើយើងគិតអញ្ចឹងទៅជារឿងផ្ទាល់ខ្លួនណាខ្ញុំអត់គិតពីរឿងផ្ទាល់ខ្លួនទេហ៊ុនសែនដែលមានទោសត្រូវទទួលទោសពីព្រោះបើអញ្ចឹងអត់ចាប់ទេបើយើងឲ្យជនអូក្រិតនៅធ្វើអ្វីបានតាមចិត្តវាធ្វើទៀតវាធ្វើអត់ចាប់ទេនឹងមានអ្នកលោកមិនអាចធ្វើអញ្ចឹងបានមិនអញ្ចឹងมันអាចធ្វើអញ្ចឹងបានទេតើទទួលអញ្ចឹងបានហ៊ុនសែននឹកស្មានថាខ្ញុំដកពីម្ដងអត់ដកទេហ៊ុនសែនចាញ់អោកខ្ញុំតាហ៊ុនសែននឹកស្មានថាខ្ញុំដកពីម្ដងគាត់រួចខ្លួនអត់រួចខ្លួនទេជនអូក្រិតមិនត្រូវឲ្យគេរួចខ្លួនទេបាទអរគុណច្រើនលោកសំរងស៊ីជាចុងក្រោយលោកមានអ្វីចង់បន្ថែមទេដល់ខ្លីបាទខ្ញុំយល់ឃើញថាប្រជាពលរដ្ឋខ្មែរស្រឡាញ់ជាតិបាទស្រឡាញ់ជាតិហើយនៅទាមទារសេរីភាពនិងយុត្តិធម៌ចំពោះខ្ញុំនឹងស្មោះត្រង់រហូតដល់ដង្ហើមចុងក្រោយរបស់ខ្ញុំដំណក់ឈាមចុងក្រោយរបស់ខ្ញុំស្មោះត្រង់ចំពោះប្រជារាស្ត្រខ្មែរដែលជាអ្នកស្រឡាញ់ជាតិដែលជាអ្នកទាមទារសេរីភាពនិងយុត្តិធម៌ខ្ញុំនឹងតស៊ូដើម្បីឲ្យរាស្ត្រខ្មែរទទួលបានសេរីភាពនិងយុត្តិធម៌នេះជាការផ្ដាំផ្ញើរបស់ខ្ញុំបាទបាទបាទសូមអរគុណច្រើនចំពោះវត្តមានរបស់លោកសំរងស៊ីហើយក៏អរគុណចំពោះការបង្ហាញនូវភាពបដិញ្ញាចិត្តរបស់លោកបាទហើយយើងសង្ឃឹមថានឹងជួបលោកនៅក្នុងប្រធានបទផ្សេងៗនៅពេលក្រោយទៀតបាទនៅពេលនេះខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់សូមអរគុណលោកបាទចំពោះវត្តមានរបស់លោកនៅលើ Cambodia Daily បាទសូមអរគុណសូមជម្រាបលាបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងនៅសប្ដាហ៍ក្រោយទៀតប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់ប្រອບ comment ខាងនៃកម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofkh សម្រាប់ពេលនេះខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃសារព័ត៌មាន The Cambodia Daily សូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយខ្ញុំបាទសូមអរគុណនឹងសូមជម្រាបលារាត្រីសួស្តី